មានណាគេអត់ដឹងឥឡូវនេះសម័យមុនយើងថាចង់និយាយថាគេអត់ដឹងមែនអញ្ចឹងបងសម័យមុនមានន័យថាគេអត់ដឹងមែនព្រោះអ៊ីនធឺណិតអីទាំងអស់វិទ្យាសាស្ត្រអត់ទាន់ជឿនលឿនអីទាំងអស់យើងឃើញទាំងអស់គ្នាបញ្ហាហ្នឹងហើយជាគេអត់ដឹងមែនហើយដល់សម័យនេះគេដឹងតែទាំងអស់ណាខូចណាអត់ខូចយុត្តិធម៌អយុត្តិធម៌ហ្នឹងគេដឹងគ្រប់តែគ្នាហ្នឹងបងរឿងអស់ហ្នឹងហើយដល់ពេលគេដឹងអញ្ចឹងហើយចំណែកខ្លួនឯងដែលពាក់ព័ន្ធនឹងរឿងប្រទេសជាតិយើងបើយើងក៏លើកឃើញរឿងហ្នឹងយើងទៅអង្គុយស្អីសុភះមនុស្សអាចស្អុយដូចគ្នាយើងទៅនិយាយហ្មងទៅអង្គុយសុភះហ្មងបងប្អូនសពកំណើតយើងទឹកដីយើងទាំងអស់គ្នាហើយដល់ពេលយើងចង់រស់តែឯងទៅលុនតួសុភះស្អីខ្ញុំអត់ចូលចិត្តទេរឿងអស់នេះមនុស្សអាចស្អុយដូចគ្នាទេចាស់ទៅងាប់ដូចគ្នាបងប្អូនបងជនរួមជាតិដូចគ្នាដឹងគ្នាមិនត្រូវឲ្យសុភះអីញ៉ៃញ៉ៃមនុស្សអាចស្អុយដូចគ្នាតើហើយដល់ពេលមកនិយាយមកឲ្យសុភះផ្ដេសផ្ដាស់អីខ្ញុំស្អប់បំផុតខ្ញុំកាលមុនគេមកនិយាយតាក់ទងការនិយាយមួយខ្ញុំអញ្ជើញជួយការចូលនិយាយអីនោះខ្ញុំនិយាយដើម្បីយុត្តិធម៌សួរសំណួររឿងប្រវត្តិសាស្ត្រចាស់ទុំអីដឹងរឿងដឹងច្រើនប្រវត្តិសាស្ត្រអីអត់និយាយការពិតទៅនិយាយផ្ដេសផ្ដាស់ស្អីណានោះចុះខ្ញុំមិនអាចទទួលយកបានបងប្អូនរឿងថោកទាបនោះអញ្ចឹងកែនេះ Facebook នឹង like Facebook នឹង page បងប្អូនទាំងអស់គ្នាអូបាទខ្មែរអមតៈសួស្ដីពីចម្ងាយបាទសួស្ដីនឹងប្រិយមិត្តបាទសួស្ដីពីចម្ងាយខ្ញុំមើលឃើញគ្រប់រូបភាពនេះខ្ញុំមិនមែនចេះតែនិយាយចេះថាបងប្អូនប៉ុន្តែព្រោះវាឥឡូវនឹងចម្លែកមួយទៀតរដ្ឋមន្ត្រីអភិបាលជនបទគេថាចំណូលអ្នកធ្វើការដាំដុះអីនៅស្រែចម្ការហ្នឹងតាមជនបទហ្នឹងមួយខែមិនតិចជាង2លានទេបងប្អូនគិតមើលតើនិយាយអញ្ចឹងចឹងអីហើយបងប្អូនតាមព្រំដែននៃប្រព័ន្ធធារាសាស្ត្រអីសពបែបយ៉ាងទាំងអស់គាត់រស់នៅគ្មានទឹកគ្មានភ្លើងអីប្រើត្រឹមត្រូវផងឲ្យគ្នាខ្ចីលុយច្បាក់រត់ដើម្បីប្រៀបបាននឹងអត់មានសំខាន់ហើយមុខជំនាញមានការងារធ្វើការងារធ្វើនេះគឺសំខាន់មានប្លង់យកលុយហើយដូចអាហ្នឹងទិញគ្នាថប់ថប់ទៅវាតោងចឹងដេញគ្នារត់ចេញពីស្រុកបងប្អូនវាតោងចឹងអញ្ចឹងបានថាមើលឃើញអារូបភាពហ្នឹងវាអស់ទាស់ហ្មងបងប្អូនអញ្ចឹងពាក់ព័ន្ធចំណុចខាងនេះមានប្រធានបទដែលយើងមើលឃើញគ្រប់រូបភាពហ្នឹងខ្ញុំត្រង់និយាយថាអាមន្ត្រីដែលដូចអាហេងសួរអញ្ចឹងប្រទេសគេផលិតធ្វើការធ្វើកប៉ាល់ហោះកើតធ្វើឡានជិះកើតគេមិនទាន់ដល់ 99% ហ្នឹងវាណោះអត់មានធ្វើអីកើតហ្នឹង 99% បងប្អូនគិតមើលអញ្ចឹងសត្វទៅជាចំណុចដែលធ្វើខ្មែរងាប់ឯអស់ហើយបញ្ហាមួយទៀតគឺតកតងរឿងស្ដោកនឹងដែរវិញ្ញាណឈ្នះស្នះអាស្ដោកមិនឈ្នះអាស្ដោកឈ្នះហ្នឹងវាចេះតែដើរសង់គ្រប់ទីកន្លែងទាំងអស់ណាអញ្ចឹងដាក់អាហ្នឹងមួយដែរហើយឥឡូវនេះពាក់ព័ន្ធផ្ដាច់ញាចិត្តផ្ដាច់ញាចិត្តអីអញ្ចឹងប្រធានបទមាន2 3ចំណុចមកបងពាក់ព័ន្ធរឿងហ្នឹងបាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្មែរអមតៈហ្នឹងហើយសច្ចៈទៅណាយហ្នឹងឥឡូវមុននឹងចូលចំណងជើងបងប្អូនពេលវេលាមានតម្លៃអញ្ចឹងខ្ញុំអត់រងចាំបងប្អូនចូលប្រហែលអ្នកបានច្រើនទេព្រោះនៅខាងខ្ញុំនេះមិនដែលឃើញច្រើនទេបងប្អូនជួនកាលអត់ឃើញហ្មងមនុស្សជួនកាលអត់មានហ្មងអត់ឃើញប៉ាខមមិនចេះតែមានខ្លះខ្លះមកអានអញ្ចឹងទៅប៉ាចំនួនមើលជួនកាលអត់មិនដឹងមូលហេតុអីអៀនអួតបាទសួស្ដីពីចម្ងាយបាទសួស្ដីពីចម្ងាយអញ្ចឹងបាទពេលខ្លះវា
អត់មានឃើញអីទាំងអស់ហើយតែមានអ្នកខមមិនមកអញ្ចឹងមកហ្នឹងបាទសួស្តីលោកសច្ចៈពីចម្ងាយហ្នឹងដូចគ្នាឥឡូវខ្ញុំមុននឹងចូលចំណងជើងសូមគោរពបងប្អូនទាំងអស់ក្នុងព្រះថេរាធិរៈគ្រប់ព្រះអង្គទាំងអស់គ្រប់ទីកន្លែងនៅលើពិភពលោកទាំងអស់ហើយបងប្អូនជនរួមជាតិជាទីនឹករលឹកតាមការមើលឃើញរបស់ខ្ញុំដែលប្រទេសកម្ពុជាយើងបច្ចុប្បន្នហ្នឹងខ្ញុំតែងតែតាមដានរឿងពាក់ព័ន្ធនឹងអយុត្តិធម៌ហ្នឹងបងប្អូនព្រោះជាតិសាសន៍មួយរស់នៅលើផែនដីជាមួយគេឯងហើយយើងបើប្រៀបធៀបរឿងបញ្ហាពាក់ព័ន្ធនឹងសក្តិសិទ្ធិហ្នឹងជាតិសាសន៍ណាក៏ចង់បានដែរអញ្ចឹងបងប្អូនណាគ្រប់ទីកន្លែងទាំងអស់ចង់បានទាំងអស់គ្នាមិនថាខ្ញុំនិយាយនេះចេះតែថាគេថាចេះតែព្រោះអីណាក៏ហក់បោកប្រាស់ឯងបងប្អូនណាជាតិសាសន៍ណាក៏ចង់បានដែរសក្តិសិទ្ធិអញ្ចឹងបងប្អូនគ្មានណាចង់កើតមកហើយស្លាប់ទៅវិញទេណាប៉ុន្តែទន្ទឹមនឹងនេះវាបានរីកចម្រើនបានសក្តិសិទ្ធិយើងដឹងហើយអ្វីអ្វីទាំងអស់វាអាស្រ័យនឹងឋានៈដឹកនាំអាស្រ័យនឹងឪពុកម្ដាយចេះថែរក្សាបីបាច់ថ្នមកូននឹងណាចេះមើលជំងឺសពបែបយ៉ាងទាំងអស់នឹងដោយព្រះក៏និយាយថាមានរោគមានរោគមានជីវិតមានទុក្ខណាកើតមកហើយថាមានជីវិតទៅមានទុក្ខហើយមិនដឹងទុក្ខអីខ្លះទេណាហ្នឹងយើងដឹងទាំងអស់គ្នាអញ្ចឹងប្រទេសជាតិក៏អញ្ចឹងដែរអ្វីដែលពាក់ព័ន្ធនឹងមានទុកហ្នឹងវាទៀមទាគ្រប់រូបភាពទាំងអស់ហ្នឹងត្រូវដោះស្រាយហើយដោះស្រាយហ្នឹងវាអាស្រ័យទៅលើអ្នកដែលមានចំណេះដឹងទេពកោសលអីទាំងអស់ពិតប្រាកដយកមកដោះស្រាយមិនមែនឡើងតាមជើងខោមិនមែនដើរប្លន់គេក្បោកបោកប្រាស់ក្បត់ឧត្តមគតិខ្លួនឯងណាបានអំណាចមកពាក់ព័ន្ធនឹងរឿងប្លន់គេអញ្ចឹងឯងបងប្អូនណាព្រោះអ្វីអ្វីទាំងអស់ដូចយើងទៅប្រឡងយើងទៅរៀនក៏ដោយគេដាក់វិញ្ញាសាមកដាក់លំហាត់មកដាក់ស្អីមកដែលពាក់ព័ន្ធនឹងឲ្យយើងដោះស្រាយឲ្យយើងធ្វើហ្នឹងគឺដោយយើងមានការពិតចំណេះដឹងទីកសលយើងហ្នឹងខាងផ្នែកខាងឧទាហរណ៍ដូចគណិតវិទ្យាហ្នឹងដោះស្រាយយើងតើយើងត្រូវគេអត់លំហាត់គេហ្នឹងគេសួរសំណួរអីយើងត្រូវដោះស្រាយឆ្លើយឲ្យតាមស្របនឹងច្បាប់ដែលលំហាត់គេដាក់ឲ្យយើងណាចម្លើយឆ្លើយឲ្យឃើញពិតប្រាកដពាក់ព័ន្ធនឹងសំណួររបស់គេអាហ្នឹងហើយគេហៅថាដោះស្រាយហើយចាំបើនៅស្រុកខ្មែរយើងបងប្អូនគិតមើលបើយើងប្រៀបធៀបទៅរឿងសង្គមជាតិវិញបញ្ហាពាក់ព័ន្ធនឹងអយុត្តិធម៌ហ្នឹងតើគេមានវិធីដោះស្រាយពលរដ្ឋហ្នឹងវាដូចដោះស្រាយខាងគណិតជារូបជាអញ្ចឹងទេឃើញវាខុសវាយកតាវិធីបោកប្រាស់ដើម្បីរក្សាអំណាចហ្នឹងវាយកគោលការណ៍ហ្នឹងជាមេត្រីមុខទៅវិញស្តង់ដារ2ស្តង់ដារ2ស្តង់ដារ3ហើយយើងមើលឃើញអញ្ចឹងនិយាយមិនបានចាប់យើងដាក់គុកអីហ្នឹងបងប្អូនហើយហ្នឹងឯងរឿងអយុត្តិធម៌វាចេះគោឡើងគោឡើងគោឡើងអញ្ចឹងបងប្អូនចឹងមកខ្ញុំចង់ប្រៀបធៀបអារឿងហ្នឹងឲ្យទៅដូចគណិតវិទ្យាហ្នឹងបានវាយុត្តិធម៌ធំធៅណាហើយបើសិនជាយើងនាំគ្នាបែបដោះស្រាយបែបបោកប្រាស់ធ្វើបាបប្រជាពលរដ្ឋខ្មែរឲ្យងាប់ទៅអស់ហើយយើងចេះតែនិយាយប្រាប់ពិភពលោកថាយើងនឹងនាយករដ្ឋមន្ត្រីយើងនឹងដឹកនាំល្អយើងនឹងមានសន្តិភាពអីណាបងប្អូនវាអត់ត្រឹមត្រូវណា
អញ្ចឹងបានសង្កត់ថាឲ្យប្រៀបធៀបដូចគណិតវិទ្យាវាថាអ្វីអ្វីទាំងអស់វាទៅមិនរួចទេប៉ុន្តែមិនបានក៏បាន80 90%ទេបងប្អូនប្រទេសណាក៏ត្រូវការសន្សំអញ្ចឹងដែរយុត្តិធម៌ហ្នឹង70 80%ហ្នឹងតិចបំផុតហ្នឹងគេចង់និយាយឲ្យថេអញ្ចឹងហ្មងតែដល់ពេលយើងវាក្រោមក50%ទៅទៀតទេបងប្អូនអាបញ្ហាបោកប្រាស់ហ្នឹងវាធំជាងហើយដល់អញ្ចឹងអយុត្តិធម៌នឹងវាកើតឡើងអញ្ចឹងអាហ្នឹងហើយដែលនាំអយុត្តិធម៌កើតឡើងហើយរូបភាពដែលយើងឃើញទាំងអស់គ្នាឥឡូវនេះបើយើងនិយាយពាក្យដែលពាក់ព័ន្ធនឹងអយុត្តិធម៌ហ្នឹងវានរណាក៏ដឹងដែរពេញពិភពលោករឿងបញ្ហាប្រទេសកម្ពុជាហ្នឹងមិនគ្រាន់តែប្រទេសគេនេះក្នុងពិភពលោកគេចង់និយាយថាមិនមែនផ្ទះគេមិនមែនជាតិសាសន៍គេដឹងគេឮក៏ប៉ុន្តែធ្វើម៉េចអាហ្នឹងជាតិសាសន៍របស់អ្នកឯងសំបីថៃខ្មែរនៅចិត្តហ្នឹងក៏មើលបញ្ហាយើងក៏លេចមើលថៃគេរដ្ឋាភិបាលគេពាក់ព័ន្ធនឹងប៉ូលីសគេអីទាំងអស់សារាចរទាំងអស់ហ្នឹងគេយកចិត្តទុកដាក់ប្រជាពលរដ្ឋគេបែបម៉េចគេចោះទៅជួបប្រជាពលរដ្ឋគេបែបម៉េចហើយយើងនេះអត់មានដោះស្រាយអាបែបដោយសន្តិវិធីរកដំណោះស្រាយត្រឹមត្រូវអត់ឃើញតែជួយពលឃើញប៉ូលីសណាតែជួយពលរដ្ឋអីអត់មានឃើញអីដូចគេថៃផងឃើញបងប្អូនអញ្ចឹងសុទ្ធតែជាចំណុចដែលអយុត្តិធម៌គ្រប់រូបភាពដែលកើតឡើងហើយអាតកតងរឿងហ្នឹងហើយដែលយើងចោទវាថាមិនមែនខ្មែរមិនមែនអីទាំងអស់ហ្នឹងវារឿងអយុត្តិធម៌ហ្នឹងបងប្អូនណាឥឡូវយើងផ្នែកទៅរឿងដំណោះស្រាយអារូបភាពអយុត្តិធម៌ហ្នឹងយើងមើលឃើញអញ្ចឹងឥឡូវបងប្អូនគិតយ៉ាងម៉េចអាពាក់ព័ន្ធនឹងរឿងបើយើងមើលឃើញហើយណាព្រោះរូបភាពគេចង់ឲ្យយើងរត់ចោលស្រុកអញ្ចឹងតាមខ្ញុំយល់ឃើញអារូបភាពដែលឥឡូវយើងនិយាយថាតាក់ពាក់ព័ន្ធនឹងរឿងកម្ចីចុះបងប្អូនកម្ចីនៅប្រទេសយើងប្រទេសគេហើយបើយើងថានៅលើលោកនេះកន្លែងណាក៏មានឲ្យខ្ចីលុយរត់យកទៅប្រើការអញ្ចេះប្រើការអញ្ចោះឲ្យសងវិញមានលក្ខខណ្ឌអីបើគេត្រឹមត្រូវប៉ុន្តែទន្ទឹមនឹងឲ្យលុយនឹងក៏ត្រូវគិតគូរឿងមុខជំនាញត្រូវគូគិតគូរឿងអ្នកដែលទទួលលុយនឹងតើត្រូវរស់ស៊ីរបៀបសងរបៀបម៉េចរត់នឹងត្រូវដឹងគាត់មានការងារមានមុខជំនាញអីខ្លះគាត់ប្រកបស្អីខ្លះមិនឲ្យតែឃើញផ្ទះឲ្យតែឃើញមានប្លង់ផ្ទះឲ្យតែឃើញមានដីអើហ្អែងយកលុយអញយកទៅយកយកយកអានោះប្រៀបបានទិញគ្នាដោយថោកថោកបងប្អូនណាអត់គិតគូរឿងរក្សាសេចក្តីសុខជូនពលរដ្ឋអានោះរូបភាពដេញប្រជាពលរដ្ឋចេញពីសុខបងប្អូនណាកូនខ្មែរស្រឡាញ់ទឹកដីខ្មែរបាទអានោះរូបភាពដេញខ្មែរចេញពីស្រុកបងប្អូនព្រោះស្រុកគេឲ្យខ្ចីលុយអីទាំងអស់ហ្នឹងកម្ចីទាំងឡាយហ្នឹងគេសិតតែសិក្សាសិតតែមើលមិនមានតែផ្ទះចក្រឹងហ្នឹងអត់មានការងារធ្វើអីទាំងអស់ហ្នឹងចេះតែឲ្យទេអានោះរូបភាពដែលខ្ញុំថារឿងពាក់ព័ន្ធនឹងរឿងអយុត្តិធម៌ត្រូវមើលអញ្ចឹងបងអានោះបើប្រទេសគេបើយើងត្រូវប្រៀបធៀបប្រទេសគេអញ្ចឹងតែដល់ឡៃកម្ពុជាអារូបភាពដេញខ្មែរចេញស្រុកវាមានមើលហើយវាសំខាន់អ្នកនឹងខោអំខោអាមអាក៏ដូចមានផ្ទះហ៎មានដីហ៎ហ្នឹងទៅលេងផ្លូវហ្នឹងអញ្ចឹងបងប្អូនឃើញហើយដល់ពេលអញ្ចឹងគិតយ៉ាងម៉េចបងប្អូនឃើញឥឡូវចូលដល់មន្ត្រីអភិបាលជនបទរដ្ឋមន្ត្រីអភិបាលជនបទហ្នឹងមិនដឹងមានន័យយ៉ាងម៉េចទេបងប្អូន
ហើយមកមើលទង្វើវានិយាយមកពាក់ព័ន្ធនឹងរឿងប្រជាពលរដ្ឋដែលយើងដឹងទាំងអស់គ្នាបងប្អូនណាពាក់ព័ន្ធនឹងប្រជាពលរដ្ឋនៅប្រទេសកម្ពុជាហ្នឹងនៅតាមព្រំដែនថៃដែលពាក់ព័ន្ធនឹងប្រជាពលរដ្ឋខ្មែរហ្នឹងឥឡូវហ្នឹងថាស្ងាត់ផ្សាយថាស្ងាត់ភូមិ3 4 5ភូមិ10ភូមិហ្នឹងស្ងាត់អស់ហើយបងប្អូនតាមភូមិតាមនេះហ្នឹងអ្នកខ្លះនៅតែម្ដាយចាស់ចាស់ហ្នឹងហើយអ្នកណាខ្លះនៅតែឪចាស់ចាស់ហ្នឹងកូនកូនហ្នឹងស្ងាត់ភូមិអស់លីងក្មេងក្មេងទៅដើរធ្វើខ្ញុំគេសោះបែបយ៉ាងទាំងអស់បងប្អូនគិតមើលហើយឥឡូវនេះអាមន្ត្រីជនបទវាហ្នឹងវានិយាយថាចេញមកនិយាយហ្នឹងគឺពាក់ព័ន្ធនឹងរឿងប្រជាពលរដ្ឋប្រកបមុខរបរដាំដុះហ្នឹងមួយខែបាន2លាន2លានរៀលជាងបងប្អូនគិតមើលចេះតែយករូបភាពដែលពាក់ព័ន្ធនឹងរឿងបោកប្រាស់និយាយអោយតែគេឮបោកប្រាស់ហើយអារឿងអស់នេះមានតែជនជាតិខ្មែរទេដឹងបរទេសគេអត់ដឹងទេអញ្ចឹងចង់ប្រាប់ពួកឯងអាមន្ត្រីទាំងអស់នៅក្នុងប្រទេសកម្ពុជាយោងទៅតាមពាក្យសម្ដីពួកឯងនេះទាំងវើពួកឯងពួកឯងសាយួនទេមិនមែនខ្មែរទេបងឯងខ្មែរឯងដឹងរឿងអស់ហ្នឹងមិនមែនឯងអត់ដឹងទេធ្វើបាបខ្មែររបស់របរខ្មែរដាំបានបន្តិចបន្តួចរបស់ពួកឯងអត់ឲ្យលក់ត្រឹមត្រូវទេធ្វើបាបគាត់ណាអត់មានយកចិត្តទុកដាក់អីត្រឹមត្រូវរក្សាសេចក្តីសុខជូនប្រជាពលរដ្ឋខ្មែរទេគ្រប់ទីកន្លែងដែលពាក់ព័ន្ធនឹងរឿងប្រជាពលរដ្ឋប្រព័ន្ធទរាសាស្ត្រអីទាំងអស់ពួកឯងគ្មានធ្វើទឹកភ្លឺភ្លើងអីត្រឹមត្រូវតាមព្រំដែននឹងសំរុំអីត្រឹមត្រូវអត់មានទេណាឥឡូវអាយថាម៉ាក់បានមួយខែមន្ត្រីអភិបាលជនបទគេក៏បាញ់យកហ្នឹងឥឡូវហ្នឹងមើលពួកឯងមានគ្រាប់ភ្នែកមានខួរមួយខែបាន2លានហ្នឹងពិតប្រកបមែនអត់ឯងមើលមើលបើមនុស្សទៅធ្វើខ្ញុំគេស្ងាត់ភូមិស្ងាត់ស្រុកអញ្ចឹងហ្នឹងមើលទៅតាមផ្លូវដីលហុយទលូមតាមជនបទហ្នឹងផ្លូវលំហ្នឹងជនបទហ្នឹងព្រៃរបស់ហ្នឹងអត់មានដើមឈើធំធំទៀតហ៎អត់មានដើមឈើសាខាយល្អត្រឹមត្រូវអីទេណានៅផ្ទះចក្រឹងស្ងាត់ឈឹងហ្នឹងមួយខែ2លាន%ហ្នឹងហើយដល់ពេលអានៅតាមព្រំដែននៅតាមអីនឹងប្រព័ន្ធទរាសាស្ត្រឯងមិនដឹងស្អីណាគិតសពបែកយ៉ាងទាំងអស់ហ៎ពួកឯងគិតមើលអាបញ្ហារឿងមន្ត្រីអភិបាលជនបទនេះឯងមិនក៏និយាយថោកទៀតអញ្ចឹងបានន័យថាពួកឯងនឹងចង់ឲ្យខ្មែរងាប់ឲ្យអស់ចង់ឲ្យខ្មែររត់ចោលឲ្យស្រុកស្រុកឲ្យអស់ពួកឯងមានឃើញទេអញ្ចឹងបងសុសាពួកវាមានឃើញទេអាចស្ងាត់ផ្ទះអស់លីងនៅតែខ្លះនៅតែតាចាស់ចាស់នៅតែយាយចាស់ចាស់ហើយឯងនិយាយរឿងមួយខែ2លានរៀលអីណានេះណាពួកអាថោកទៀតបើអ្នកនៅជនបទមួយខែ2រៀលរៀលនឹងគាត់រស់មិនបាច់ទៅធ្វើខ្ញុំថៃទេរឿងអស់នេះការកើតឡើងក្មេងទំនើងអីទាំងអស់ការកើតឡើងរឿងផ្ដេសផ្ដាសសបាយស្រីយូនបងទាំងអស់ដោយសារពួកឯងអ្នកបកកើតធ្វើតំពាំងស្នងសិង្ហពុលក្រៅរូបភាពអភិវឌ្ឍពួកឯងអត់បកកើតទីការងារកសិកម្មប្រទេសខ្មែរប្រទេសកសិកម្មត្រូវបញ្ហារឿងប្រព័ន្ធទរាសាស្ត្រទឹកភ្លើងជារឿងចាំបាច់ណាស្រុកខ្មែរមិនណយផលណាខែវិសាត្រូវប្រើអីយកភ្លើងខែប្រាំងទៅប្រើអីយកភ្លើងសម័យនេះគេមានលក់ទាំងអស់តើអាបញ្ហារឿងយកភ្លើងហ្នឹងខែក្តៅទៅប្រើកម្ដៅថ្ងៃអីហ្នឹងយកភ្លើងបានយកប្រើហ្នឹង
មានទាំងអស់អាបញ្ហានឹងឥឡូវគេមានលក់ដូរហ្នឹងបរដ្ឋថាពិបាលហើយគ្រាន់បើបកកើតវារីអគិសនីមិនបាច់ទិញអាណាចិត្តខាងទេស្រុកខ្មែរនោះស្ទឹងតលេអូយនឹងមានតែទាំងអស់ប៉ិនពួកអាចុយម្រាយឯងមិនមែនខ្មែរយួនពួកឯងពួកអាចុយម្រាយពួកឯងនឹងពួកឯងគ្រាន់តែនិយាយខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរទេបើឯងជាខ្មែរឯងមានគ្រាប់ភ្នែកមានខួរឯងមិនមិននិយាយរឿងពាក់ព័ន្ធនឹងអូខ្លួនជាមន្ត្រីជនបទណាមើលឃើញការដាំដុះអីទាំងអស់ហ្នឹងបើមានដាំដុះទាំងអស់ពេញផ្ទៃប្រទេសកម្ពុជាត្រឹមត្រូវមានទឹកមានភ្លើងគ្រប់ទីកន្លែងទាំងអស់ផ្លូវអីជនបទអីហ្នឹងមានដូចស្រុកយើងបាច់ប្រៀបធៀបទៅស្រុកគេជឿនលឿននៅលើពិភពលោកឯងត្រឹមថៃហ្នឹងហើយមានដូចគេទេពួកអាចុយម្រាយថៃហើយយើងមុខមាត់ប្រហាក់ប្រហែលគ្នាដូចគ្នាតាហើយចុះកន្លែងគេគេខៀវសង្កាត់កន្លែងឯងខែប្រាំងឡើងដីហុយរងចាំតាអាកាសធាតុនៅពេលខែរដូវវស្សាភ្លៀងមកដើម្បីបានខៀវសង្កាត់ដូចគេហ្នឹងរងចាំខែប្រាំងឡើងក្តៅហែងហើយហុយទៅពួកអាចុយម្រាយឯងមានឃើញមានគ្រាប់ភ្នែកមានគ្រាប់ភ្នែកបើកភ្នែកឃើញហ៎មិនចឹងបងវណ្ធនៈឡរ៉ៃបាត់ណាដាស្រឡាញ់យុត្តិធម៌សុសាត់អីទាំងអស់បាទព្រោះវាសិតតែជាចំណុចអយុត្តិធម៌ធ្វើខ្មែរងាប់ឯអស់ឥឡូវអាមន្ត្រីអភិបាលជនបទហ្នឹងវាថាចំណូល2លានក្នុងមួយខែអាហ្នឹងរូបភាពហ្នឹងឃើញយើងឃើញទាំងអស់គ្នាហើយតាមព្រំដែនភូមិស្ងាត់អស់ទៅធ្វើខ្ញុំថៃ2លានក៏ដូចមកអាថោកទៀតរូបភាពឲ្យធ្វើខ្មែររត់ចោលស្រុកហើយតាំងមកនិយាយបោកប្រាស់ហើយមើលអាដូចប្រទេសគេមួយចំនួនបើប្រាប់ប្រៀបធៀបរឿងការងារ 99% បងប្អូនប្រទេសគេផលិតឡានជិះកាត់ផលិតកប៉ាល់ហោះជិះកាត់គេនាំចេញលក់ពេញពិភពលោកគេមិនទាន់ដល់ 99% ផងគេនៅតែមានការខ្វះខាតអត់បញ្ហារឿងការងារ 99% ហ្នឹងគេអត់ទាន់មានមនុស្សធ្វើការគ្រប់គ្រាន់ដល់ 99% អីទាំងអស់ដែលពាក់ព័ន្ធនឹងរឿងហ្នឹងអាយនៅអត់មានផលិតធ្វើអីកើតផងធ្វើតែស្រែពាក់ព័ន្ធនឹងរឿងបញ្ហាកសិកម្មហ្នឹងគាត់ថាតកតូននឹងកសិកម្មហ្នឹងគ្មានទឹកគ្មានភ្លើងប្រើត្រឹមត្រូវផងហើយការងារ 99% ព្រោះមកអាកុំអាថោកទៀតអាយួនព្រោះមកអាថោកទៀតបើឯងថោកទៀតចឹងឡើងដឹកនាំមកក៏បាញ់យកស្អីបច្ចុប្បន្នកម្ពុជាផលិតអីកើតអាចុយម្រាយឥឡូវនេះវាមិនកម្ពុជាធ្វើកប៉ាល់ហោះជីកើតដូចគេហ៎ឬមកអាថោកទៀតកូនខ្មែរមានចំណេះចេះដឹងធ្វើឡានជីកើតធ្វើកប៉ាល់ហោះជីកើតពួកឯងមិនដែលយកធ្វើជាមេត្រីមុខយកគាត់ទៅបង្កើតរោងចក្រអីទេនោះក៏ដូចមកអាចុយម្រាយពួកឯងមានយកបើនិយាយរឿងអាចុយម្រាយអាកោមហេងសួរហ្នឹងដី400ហិកតាឯងបានមកពីណាអាចុយម្រាយមិនម៉ែឯងនាំពីក្នុងស្បូនមកហ៎អាថោកទៀតសិប400ហិកតាធ្វើកណ្ដោអាឡើងតាមជើងខោអីក៏ដូចមកអាថោកទៀតដីម៉ែឯងចេញមកពីក្នុងស្បូនហ្នឹងអាចុយម្រាយណាពាក់ព័ន្ធនឹងរឿងរោងចក្រស្អីនោះបង្កើតរោងចក្របើឯងគ្រាន់បើបង្កើតរោងចក្រធ្វើឡានការងារកាន់ខាងការងារក្រសួងការងារបង្កើតរោងចក្រកម្មកោបង្កើតអីទាំងអស់ពាក់ព័ន្ធនឹងស្រុកខ្មែរមានវត្ថុធាតុដើមធនធានដើមកស៊ូ
bữa nãy vô tức đây tớ công tra ở luôn anh năng ơi đại rút phiếp hãy sầm lạp khám ai bằng cao đây xong phải tiên xây từ cách cao sắp phải muôn phía rồi bọt phải chia bộ rọt cam phải chia vô tức đây tớ công tra ở luôn đam cửa su nóm tớ thư đất cửa su vô tao sọc dùn đôi mà cho em lại đam sọc khám ai đất vô tao sọc dùn và ấy khoản báo và các đồ chạy thư con lan bên phải tây cam mà chia lũ bên phúc lô đó à cho em lại cứ su đam nó sọc mai đó rồi mà thọc tiếp nó tôi tao với nhà anh mình chẳng thế bộ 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 ai duôn ai có mà gì khmai si bay khmai ai lừa tức đây khmai mà thôi mình trai khmai mình trai ai bộ anh nên trâu ca từ tua score lên bộ anh bên đi vẽ con đường đường tổng vơ bộ anh mình mến chỉ khmai đấy bộ anh khmai anh mình dễ tiện trong trong máu hay tăng à mình trai chôn nó bọt của đối mai ấy nhá mà là kia là ớt khóa phân ấy chứ ai thưa không ai đó cho sọc nó ai ớt khóa phân ấy chứ mấy chẳng ruộng tăng à mình trai chôn nó bọt ấy tăng ớt bộ ấy mình bạch mà vô rút phía bẹo bọn đường rương đánh không ai chẳng bị sọc đâu sẵn tệ vì thi sọc cho bắp mai của đối mai ấy và cao tư rương chẳng thế rau mưu phép áp thì vót ái ca bất nổ ca nghĩa thơm bằng ca ca nghĩa cả sẽ cam thấu miên tức miên phương bẹ bọn ở rương rung chắc đây và thấu thiết đau nó sọc không ai miên hai thấu và cao đưa rung chắc đây miên đây thì phục lưu lâu kỳ đi chìm ra hơn lắm thấu tiên vô nẹ prai nẹ prai kì tê kia mà nẹ tao chua tao và cả rung chạm Campuchia tao ở rạ xa ở ban sầm thấm thấu tao nó mang thùng vơ của anh chỉ không phải tại tôi từ với nhà anh vô tức đây tao công tra cao sập và buồn chán tao và cả đây xong và tiên xây tao cách ấy tao ốc bọc prạp và chia bộ đoạn Campuchia đánh không ai ở tranh phỉ sọc của đôi mà cho em lại hãy chia bà xa à mê chào mấy của anh miên khóa phê ớt à mê chào à làng tam trường khảo miền đây miền ấy thẩm thấu đôn ta phải sao tục ơi ọt đáy ọt trường đâm xây trẻ bố đấy phải chun không ai ở tập đang đâm space sọc kê đâm tâm sọc kê nó cả đây nó ấy á đôi mà à thao tiếp tập đang thức trong kê nó à rap nó ấy tập oh Indonesia Philippines ấy tập đang thức cao tiếc trong kê cái đôi mà à cho im lại tập cao ca nghe nó không sọc chun phải chia porot cam phải chia thẩm thấu ọt thế cái đôi mà à cho im lại vô tức đây tờ công tra và các công tra các bọt phải chia bộ đoạn cảm phải chia mấy bộ ấy những thay thô này tao với mấy trái bộ ấy đặc nòm chẳng nâng son đặc hiệp của đối mai ấy nâng ấy thì sất và chú nói tờ riêng cả lại na ruộng sóc ruộng tốc ngọp nó cả lại nâng tao mà đây khơi miền rương cao lang của chú tờ lọc mau vinh thế đối mà cho mai khó kê tầng ốc không phải phốp lúc thơ mất đánh không ai tranh bị sốc ở ngọt vậy ô đôi mà à thao tiếp bóng con xe đó là cho em ra không à này dây không đèn dây đang khơi miên rương và tê miên sống kriêm và tê nam miên sống kriêm và chu nó tờ riêng và tê nắng ngủ rùm sốc rùm tốc ngọt nó nâng thâu bóng con tăng bị covid đọc bằng buồn hiến nó sọc chân cái đôi rùm sốc rùm tốc ngọt nó nâng thâu kê phải chun tranh ở tranh bên bị phốp lô cái khai thôn thiên mà nu sọc kê nó bật thôn thiên chỉ vất mà nu ở đại lũ nọc xả cái khai bật cái khai ấy tầng ở nó kê cứ kê
នាំប្រជាពលរដ្ឋគេត្រឡប់ទៅស្រុកវិញឯងនេះអត់ទេរួមសុខរួមទុក្ខងប់នៅហ្នឹងទៅរួមពាក្យរួមសុខរួមទុក្ខស្មើឲ្យងប់នៅហ្នឹងបងប្អូនមានអញ្ចឹងគឺយើងគួរនិយាយល្អមិនបានបងប្អូនមានធនីបាត់ជំរាបសួរផៃសោបាត់ជំរាបសួរវាអញ្ចឹងយាយអូនបាត់ជំរាបសួរកូនខ្មែរស្រឡាញ់ទឹកដីរបបអាពាហ៍ចោលប្រព័ន្ធរដ្ឋចេះខាងលៀបពណ៌ចោតចាប់សម្លាប់ខ្មែរឯងបំរើយួនកញ្ចះចិនបាទត្រូវហើយបងកូនខ្មែរស្រឡាញ់ទឹកដីព្រោះវាអឺរូបភាពដែលវាធ្វើខ្មែររត់ចោលស្រុកទាំងអស់ក្នុងឃើញយើងឃើញនៅលើគោកអញ្ចឹងហើយវាថាឥឡូវនេះអឺដោយសារមានសន្តិភាពហ្នឹងហើយមកអភិវឌ្ឍឯងទិញទៅទិញក្ដួយម៉ែឯងទិញទៅអាចុយម្រាយណារួចមកអាមេចោលទិញទៅបើគ្មានសន្តិភាពទេគ្មានការអភិវឌ្ឍបើគ្មានការអភិវឌ្ឍមានការអភិវឌ្ឍតើតើមានសន្តិភាពសន្តិភាពក្ដួយម៉ែឯងទៅមើលព្រំដែនបានចាប់ដាក់គុកនឹងអាចុយម្រាយណាចោតប្រជាពលរដ្ឋខ្មែររស់លើដីរដ្ឋខុសច្បាប់អីសោះបែបយ៉ាងទាំងអស់នឹងសន្តិភាពអាហ្នឹងខ្មែរកើតនៅលើទឹកដីខ្មែរណាដុតផ្ទះចោលចាប់ដាក់គុកអាហ្នឹងសន្តិភាពក្ដួយម៉ែអាចុយម្រាយណាអញ្ចឹងចំណុចដែលយើងមើលឃើញធ្វើរត់ចោលស្រុកវាសិនអញ្ចឹងបងប្អូនហើយយើងគួរនិយាយពាក្យសិលធម៌មកមិនបានបងប្អូនយើងគួរនិយាយពាក្យអីនិយាយប្រាប់បើអ្នកក្នុងស្រុកបញ្ចេញមតិវាចាប់ដាក់គុកធ្វើបាបចាប់ដាក់គុកបងប្អូនគិតមើលវាអាក្នុងស្រុកនោះបិទមាត់អត់ឲ្យនិយាយហើយអាណាដែលឲ្យនិយាយវាប្រាប់អាហ្នឹងហើយហើយមកថាគេអត់មានប្រជាធិបតេយ្យគេមានប្រជាធិបតេយ្យអើត្រូវហើយឯងឲ្យនិយាយដោយអាខឹមវាស្នាអីប្រហែលអ្នកអាខឹមវាសាចង់ជេរចង់ស្រែកថាម៉េចច្រាច់ចិត្តហើយដើរបង្ហាញភពលោកថាកម្ពុជាមានប្រជាធិបតេយ្យណោះហើយមិនគេថាអត់និយាយបានណោះណោះគឺអាខឹមវាសានិយាយអាចុយម្រាយអានេះគឺមិនដឹងអាឆ្កែមួយទុកឲ្យព្រុសអាឆ្កែផ្សេងផ្សេងទៀតចងមាត់គ្នានៅពេលអឺចង់ចង់ឲ្យគេលឺថានៅផ្ទះនឹងមានឆ្កែណោះអាផ្កែឆ្កែវាមានមនុស្សខ្លះមិនពេញចិត្តបើយើងប្រៀបធៀបដូចថាអ្នកគេចំទាស់នឹងវាច្រើនដល់អញ្ចឹងចងមាត់អាអ្នកអាឆ្កែផ្សេងផ្សេងអស់ទៅហើយទុកអាមួយឲ្យព្រុសហើយប្រាប់ថានៅក្នុងផ្ទះនឹងមានឆ្កែដែរតាឃើញលឺសំឡេងព្រុសហ៎ហើយប្រជាធិបតេយ្យគេប្រៀបបានអញ្ចឹងបងប្អូនគេទុកឲ្យឆ្កែមួយព្រុសទុកអាខឹមវាស្នាព្រុសដល់ព្រុសអញ្ចឹងទៅហើយប្រាប់ថាអូមិនក៏ថាអត់មានប្រជាធិបតេយ្យមើលសិទ្ធិសេរីភាពស្រែកមើលនិយាយហើយវាគួបសំនឹងអាស្រូនថែមទៀតបងប្អូនអាស្រូនឃើញទៅថៃទៅអីនឹងវាស្រែកវានិយាយបានទាំងអស់ហ្នឹងអាស្រូនខ្ញុំយូរយូរទៅមិនថាវាប្រមាណទេប៉ុន្តែដល់ពេលវាស្រែកទៅវាចេញចូលតាមចិត្តខ្ញុំគិតដល់អាខឹមវាស្នាដែរដូចគ្នាគេទុកឲ្យស្រែកដូចគ្នាអញ្ចឹងអញ្ចឹងមានន័យវាខុសគ្នាមិនបងប្អូនហើយស្រែកហើយនិយាយអីទៅបានប្រហែល2 3នាក់ហ្នឹងទុកឲ្យនិយាយអញ្ចឹងទៅអាហ្នឹងឯងប្រជាធិបតេយ្យនៅកម្ពុជាប្រាប់ពិភពលោកថាម៉េចក៏ថាគេអត់មានប្រជាធិបតេយ្យគឺប្រជាធិបតេយ្យគេមានតែនិយាយដោយសេរីយុត្តិធម៌ហ្នឹងគឺអញ្ចឹងបានថាអាថោកទាបពួកអាថោកទាបដឹកនាំអាណាគេមិនដឹងអាថោកទាបឯងអ្វីដែលពាក់ព័ន្ធនឹងប្រជាធិបតេយ្យពួកឯងបែបបោកប្រាស់
ហើយមិនត្រឹមប៉ុណ្ណឹងបើយើងនិយាយការពិតថាអតីតកាលហ្នឹងឯងប្រជាធិបតេយ្យមានពាក្យហ្នឹងខ្មែរងាប់សឺដាច់ពូជហ្នឹងហើយហ្នឹងកាលពីអតីតកាលជំនាន់ឋាននរៈ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងវិទ្យាសាស្ត្រវាអត់ទាន់ទឿនជឿនលឿនផងហើយមានពាក្យប្រជាធិបតេយ្យហើយខ្មែរស្លាប់សឺដាច់ពូជហើយឥឡូវវិទ្យាសាស្ត្រជឿនលឿនចង់ប្រាប់ពួកឯងអញ្ចឹងឯងមិនបាច់យក3 4នាក់អីគណៈបកនយោបាយឯងទាំងអស់បកើតបោកប្រាស់គេពិភពលោកទេអាចុយមិនហើយពួកឯងយករូបភាពគ្រាន់តែបោកប្រាស់គេពិភពលោកដើម្បីរក្សាអំណាចធ្វើមេចៅទេដាក់ពាក្យល្អណាស់សក្តណៈបកប្រជាជនគណៈបកប្រជាអាចគណៈបកពួកអាយុនពួកអាថោកទៀតពួកអាយុនហ្នឹងប្រជាជនអាចអីពួកឯងសាយុនហ្នឹងបើប្រជាជនពិតប្រកបមិនគេថែរក្សាប្រជាពលរដ្ឋអីគេមិនប្រើរូបភាពដេញពលរដ្ឋចេញពីស្រុកអញ្ចឹងទេក្រោមរូបភាពសន្តិភាពអភិវឌ្ឍន៍បង្កើតការងារជូនប្រជាពលរដ្ឋកសិកម្មនឹងមានទឹកមានភ្លើងឯត្រឹមត្រូវអាហ្នឹងបាទគណៈបកប្រជាជនមែនតែប្រជាជនណៃគាត់យកលៀបគាត់យកដាក់ឈ្មោះទេអាចុយម្រាយពួកឯងសយួនតែទាំងអស់ទាំងវើពួកឯងហ្នឹងណាប្រជាជនអាចអីបើគណៈបកប្រជាជនពិតប្រកបមែនគេត្រូវថែរក្សាប្រជាពលរដ្ឋពិតប្រកបឯងមានគ្រាប់ភ្នែកមានខួរមើលថៃហ៎បងឯងមើលមិនឃើញមើលឃើញពិភពលោកទេឯងមើលប្រព័ន្ធទ្រាសាស្ត្រទឹកភ្លើងគេអាហ្នឹងឯងថ្នាក់ដឹកនាំគេបានថ្នាក់ដឹកនាំគេគេថាអត់ឲ្យបងពុន3ឆ្នាំអត់បងពុនគេជូនអាយុ8 10ជូនលុយប្រមាណ100ដុល្លារគេជូនជូនពលរដ្ឋគេគេធ្វើអញ្ចឹងហើយពួកឯងមានគ្រាប់ភ្នែកមានខួរទេយោងទៅតាមទង្វើពួកឯងថាឯងជាគណៈបកប្រជាជនប្រជាអាចពួកឯងសើយួនឯងទាំងអស់មានប្រជាជនគ្មានអាចអីទេបងប្អូនអត់មានពាក្យល្អនិយាយកើតមានពាក្យអញ្ចឹងបងប្អូនអញ្ចឹងសន្តិភាពឆ្កែឆ្កួតប្រើប្រព័ន្ធច្បាប់ម៉ែវាអញ្ចឹងឯងកូនខ្មែរតិចទៀតមានតែឆ្កែចេញព្រុសមួយក្បាលបាក់ថ្មីវាអញ្ចឹងអាបាត់ហេងកំសត់វាអញ្ចឹងវាຕົកឲ្យអាប្រមាណអ្នកនឹងព្រុសអញ្ចឹងទៅវាប្រាប់ដល់ប្រាប់គេកម្ពុជាមានប្រជាធិបតេយ្យមានស្អីណាអញ្ចឹងបានថាឲ្យតាអាណាដែលចេញចូលស្រុកខ្មែរបានហើយនឹងព្រុសអាឡេអាឡូបានអាហ្នឹងអើយដែលវាឲ្យព្រុសវាឲ្យចេញហើយវាចង់និយាយថាអាហ្នឹងអើយសិទ្ធិសេរីភាពប្រជាធិបតេយ្យប្រជាធិបតេយ្យក៏ដូចម៉ែវាស្អីតែមើលព្រំដែនបានចាប់ដាក់គុកប្រជាធិបតេយ្យក៏ដូចមកអាចុយម្រាយយីថោកទៀបចុយម្រាយអញ្ចឹងបងសុកហេងបាទបាទសុកហាលហេងបាទចង់បដូរបបពីលឆ្កែយួនបានដើរតាមលោកគ្រូរងជនបាទត្រឹមទៅរឿងហ្នឹងយើងត្រូវទៀមទាយុត្តិធម៌អ្វីដែលពាក់ព័ន្ធនឹងការតស៊ូអីទាំងអស់បាទវ៉ាន់លីនវ៉ាន់ថាបាលីនបាទគាត់ថាលោកបងខ្ញុំឈឺចាប់ណាស់ទឹកដីយើងចិត្តរលាអឺអស់ទាំងនេះវានិយាយហាខ្ជាក់ស្លាក់ស្លែងនឹងហាស្លាក់ខ្ជាក់ស្លែងនឹងវាឈឺចាប់លេងនិយាយរឿងអស់ហ្នឹងព្រោះឥឡូវនឹងវាយករូបភាពនឹងអូព្រៀបអិនដល់ដែរឃើញឥឡូវឃើញតាមសបាយទៅតាមសបាយទៅមិនបងតាមសបាយទៅមិនន័យថាតាមចិត្តចង់ទៅឯក៏
អ្នកណាគេចង់អីចង់ទៅដោយអាសកលវាពាក់ព័ន្ធនឹងពាក្យថាប្រជាធិបតេយ្យហ្នឹងវាធ្វើអញ្ចឹងហ្នឹងប្រជាធិបតេយ្យហ្នឹងហ្នឹងវាតាមប្រជាធិបតេយ្យបោកប្រាស់វាអញ្ចឹងអញ្ចឹងបានថាសបាយបែបប្រជាធិបតេយ្យដែលខ្ញុំនិយាយថាពួកអាសបាយថ្ងៃរស់ហ្នឹងបើយើងនិយាយចំទៅប្រជាធិបតេយ្យបែបអាសបាយថ្ងៃរស់ពួកវាដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនអាណាងាប់ងាប់ទៅសក់អាណាក្បាលហ្នឹងអាហ្នឹងពួកអាសបាយថ្ងៃរស់អញ្ចឹងពាក់ព័ន្ធនឹងគណៈបកនយោបាយក៏ដូចគ្នាគណៈពាក់ព័ន្ធនឹងគេឲ្យស្រែកម្នាក់ពីរនាក់ហ្នឹងដើម្បីប្រាប់ពិភពលោកហ្នឹងសិតតរូបភាពគេថាកម្ពុជាប្រជាធិបតេយ្យគេហ្នឹងចឹងបានគេឲ្យគណៈបកនយោបាយអាតុបជើងក្រែហ្នឹងគណៈបកនយោបាយប្រឆាំងហ្នឹងនៅមានអាតុបជើងក្រែហ្នឹងប៉ិនឲ្យឡើងទៅប្រឡងប៉ណ្ណាំងឋានៈជាតិដើម្បីទៀមទាយុត្តិធម៌ដើម្បីប្រឡងយកជ័យជំនះពិតប្រាកដគេអត់ឲ្យឡើងវាយឯងបើអ្នកបដាលវិញគេថាអាហ្នឹងគេដឹងថាអាហ្នឹងវាចេះពិតប្រាកដខ្លាំងឯងប៉ិនទុកអាហ្នឹងមកដុំមកឲ្យឡើងណោះឲ្យអាផ្ដេសផ្ដាសណោះឲ្យអាគេប្រើបានណោះគេអាគណៈបកដែលគេប្រើបានដើម្បីឲ្យមកទុបជើងក្រែគេឃើញទេបងប្អូនអាហ្នឹងគេយកមកប្រើឃើញទេបងប្អូនអាការពិតដែលជាផលប្រយោជន៍ប្រទេសជាតិទឹកដីអីទាំងអស់យុត្តិធម៌នោះគឺអត់ទេហើយអារូបភាពឲ្យស្រែកដូចអាខឹមវាស្នាហើយអញ្ចឹងបាទខ្ញុំចេះតែមិនទុកឃើញអាស្រូនចេញចូលចូលចេញចេញចូលចូលចេញហ្នឹងក៏ខ្ញុំមើលឃើញថាគេទុកឲ្យស្រែកដូចគ្នាអញ្ចឹងដើម្បីប្រាប់ពិភពលោកថាហ្នឹងឯងប្រជាធិបតេយ្យណាអញ្ចឹងបាទខ្ញុំគិតសពសពមកប្រជាធិបតេយ្យក៏បាញ់យកបង្កើតបោកប្រាស់ខ្មែរមិនអស់ចិត្តបោកប្រាស់ពិភពលោកទៀតអញ្ចឹងរឿងនេះបងប្អូនមែនជារឿងចៃដន្យទេគេដេញខ្មែរចេញពីស្រុកនេះគឺរូបភាពវាកើតឡើងយើងឃើញច្បាស់ទាំងផ្នែកនេះទាល់តែខ្មែរយើងព្រុសដូចខ្ញុំប្រាប់គេអញ្ចឹងណាបងប្អូនបើមិនអញ្ចឹងទេរឿងអស់នេះវាអត់បែកការបែករឿងទេបងប្អូនព្រោះពួកអាថោកទៀតនោះវាអញ្ចឹងបងប្អូនណាណាដូចអារឿងបោះឆ្នោតគេបង្កើតផ្សារហើយគេថាអូមានគណៈបកប្រជានយោបាយច្រើនណាស់បានចូលរួមបោះឆ្នោតប៉ុន្តែបើសិនជាមានគណៈបកពិតប្រកបប្រជាធិបតេយ្យដោយភ្លើងទៀនដោយសង្គ្រោះជាតិពិតប្រកបចូលបោះឆ្នោតវាថាអានឹងចេះអានឹងចុះអានឹងមិនត្រឹមត្រូវអានឹងស្អីញុះញង់អានឹងស្អីបរហាគេនិយាយមួយម៉ាត់ម៉ានគឺចាប់ដើមហើយវាប្រៀបធៀបអូគណៈកផ្សេងផ្សេងទៀតគេនៅមាត់ស្ងៀមហ្អាយឃើញអាមិនក៏ហ្អាយចេះហ្អាយចុះអីចាប់ដាក់គោបង្កើតមិនទទួលថាអូគណៈបកនយោបាយជ្រុលពួកហ្អាយនឹងហើយបង្កើតផ្សារដើម្បីលក់ដូរប្រមូលយកនៅពេលលក់ដាច់ពួកឯងប្រមូលយកអាទាំងអស់ពួកឯងគ្មានការពិតរឿងប្រឡងប្រណាំងអីគេបើប្រៀបធៀបអ្នកបដាលពិតប្រកបអ្នកចេះពិតប្រកបពួកឯងអត់យកឡើងបដាលទេពួកឯងយកអាមនុស្សអត់ចេះទៅវាយឲ្យចាញ់តែម្ដងអានឹងចឹងមានន័យអញ្ចឹងហើយតាំងកុហកបោកប្រាស់ប្រពលោកអញ្ចឹងពួកអាចុយម្ដាយឯងពេលនេះទៅពួកឯងមិនបាច់យករូបភាពអយុត្តិធម៌នឹងធ្វើបាបខ្មែរតទៅទៀតទេអាចុយម្ដាយណាចង់ប្រាប់ពិភពលោកថាកម្ពុជាអត់នយោបាយរដ្ឋមន្ត្រីទេបងប្អូនហើយអ្វីដែលពាក់ព័ន្ធនឹងរឿងអាថោកទាបវាបង្កើតអំពើពុករលួយបង្កើតគ្រប់រូបភាពទាំងអស់ឲ្យថាមានប្រជាធិបតេយ្យទាំងអស់នេះសិតតែរឿងបោកប្រាស់ទេបងប្អូនបើប្រទេសប្រជាធិបតេយ្យមានសិទ្ធិសេរីភាពទាំងអស់គេនិយាយមិនបានទេបងប្អូនគេតែមើលព្រំដែនមិនបានទេបងប្អូនមើលតកន្លែងប៉ុណ្ណឹងដឹងហើយអញ្ចឹងពួកអាថោកទៀប
អាឡើងតាមជើងខោសៀដល់អាចុញរាយនោះហើយជាភាសាអាធ្វើរដ្ឋសភាអាមេចៅនេះហែងពេលសាយឈុំរដ្ឋសភាមានតួនាទីមកជួបស្អីអត់អាចុញរាយតែឯងធ្វើឡើងមកធ្វើរដ្ឋសភាប្លន់គេឡើងធ្វើរដ្ឋសភាឥឡូវសិនមកជួបស្អីណាក្រសួងការពារជាតិអីណាអាចុញរាយហែងមកជួបរកកបាញ់យកស្អីអញ្ចឹងអាចុញរាយហែងមេចៅចំមកហែងនោះសាយឈុំមានដែរមកជួបអត់គ្រួយមកអាចុញរាយអញ្ចឹងវាអត់មានរឿងតាក់តងដំណោះស្រាយបើប្រធានាធិបតីដល់ប្រធានាធិបតីតែពួកអានេះសិនឡើងតាមជើងខោងរក្សាអំណាចធ្វើមេចៅអញ្ចឹងរឿងពាក់ព័ន្ធនឹងរឿងអស់នេះវាឃើញថារូបភាពពួកវាបដំគ្នាធ្វើមេចៅទាំងម៉ែទាំងឪទាំងកូនបោកប្រាស់គ្រប់រូបភាពទាំងអស់បង្កើតអុកញ៉ាប្លន់ប្រជាពលប្លន់ពលរដ្ឋកម្ពុជាហើយមកមានមុខថាគណៈបកប្រជាជនគណៈបកអាចអីគណៈបកយួនប្លន់ប្រជាពលរដ្ឋកម្ពុជាបើពួកឯងជាខ្មែរពិតប្រាកដមែននៅរឿងអស់នឹងទង្វើឯងជាខ្មែរពិតប្រាកដមែនអត់បកើតមេមន់កូនមន់ពងចាំយកពងដើម្បីរក្សាអំណាចទេអាចុយម្លាយណាហើយត្រូវមានតួនាទីចាប់ដាក់គុកអយុត្តិធម៌ធ្វើបាបប្រជាពលរដ្ឋកម្ពុជាតែឯងពួកឯងសយួនដោយសារពួកឯងយួននឹងហើយបានពួកឯងមិនចាប់គ្នាបកើតមេចៅកូនចៅរក្សាអំណាចប្រមូលយកពងមន់ដើម្បីយកលុយរក្សាអំណាចណាពួកអាចុយម្លាយណាហើយមិនបាច់មកកុហកគេរឿងទុកឲ្យមន់ពងទុកក្ដួយម៉ែឯងស្អីហើយបើជឿងពាក់ព័ន្ធនឹងការពិតអូលឿនណាស់ឥឡូវបើយើងគេនិយាយថាអឺរដ្ឋាភិបាលមិនមែនចេះតែចាប់ទេណាបងប្អូនណារដ្ឋាភិបាលមុននឹងចាប់នឹងគិតណាចុះអាចុយម្រាយបងថាច់សិថាទៅជប៉ុនសំឈនីទៅជប៉ុនមិនក៏ពួកឯងខុសអីទៅប្រទេសប្រជាធិបតេយ្យដូចគ្នាណាបើឯងនិយាយថាកម្ពុជាប្រជាធិបតេយ្យជប៉ុនប្រជាធិបតេយ្យចុះទៅប្រទេសប្រជាធិបតេយ្យដូចគ្នាពួកឯងចាប់ធ្វើស្អីអាចុយម្រាយណាគ្រួយមកអាថោកទៀតអាឡើងតាមជើងខោហោះបន្តក្រហមក៏ដូចម៉ែឯងអីក្រៃប្រទេសប្រជាធិបតេយ្យដូចគ្នាទៅទៅជប៉ុនក៏ប្រជាធិបតេយ្យកម្មហែងថាអួតខ្លួនកម្ពុជាជាប្រទេសប្រជាធិបតេយ្យប្រទេសជប៉ុនប្រជាធិបតេយ្យដែរតាហើយគាត់ទៅមិនមែនគាត់ទៅឲ្យឯងគេអញ្ជើញគាត់ទៅតាអញ្ចឹងរឿងអស់នេះហើយថាហួសបន្តក្រហមបន្តក្រហមអីអញ្ចឹងពួកអាថោកទៀតបើឯងយកពាក្យសម្ដីមួយថារដ្ឋាភិបាលមិនចេះតែចាប់ទេគិតណាស់បើក៏ដូចម៉ែឯងគិតណាស់ពួកឯងត្រូវដឹងច្បាប់ច្បាស់លាស់ហើយមិនចេះតែហាមាត់និយាយជន់អាចខ្លួនឯងយ៉ាងទេអាថោកទៀតណាបញ្ហារក្សាអំណាចធ្វើមេចៅទុកមាន់ឲ្យពងយកពងដើម្បីរក្សាអំណាចចេះនិយាយណាសរដ្ឋាភិបាលមិនងាយចាប់ទេគិតណាស់អីអាថោកទៀតនិយាយជន់អាចខ្លួនឯងចុះបើឯងគិតចឹងគណៈបកប្រឆាំងទៅប្រទេសប្រជាធិបតេយ្យដូចគ្នាគេថាកម្ពុជាមានប្រជាធិបតេយ្យជប៉ុនប្រជាធិបតេយ្យដូចគ្នាចុះហេតុអីបានឯងចាប់អញសួរហ្អែងមើលអាឡើងតាមជើងខោហើយពាក់ព័ន្ធនឹងមួយទៀតបញ្ហាពាក់ព័ន្ធនឹងចំណុចហើយទៅប្រជុំអង្គការសហប្រជាជាតិនេះរឿងសិទ្ធិមនុស្សនេះពួកឯងទៅចុះហត្ថលេខាមួយគេនេះហើយទៅស្រែកក្តែងក្តែងសើគេមើលឃើញមកចាហៀងអីណាកម្ពុជាមានប្រជាធិបតេយ្យនេះចុះបើមានប្រជាធិបតេយ្យហេតុអីបាន
ព្រះអង្គសួនសវ៉ាតនោះនៅស្វីសនោះគាត់ទៅនិយាយនៅនោះគាត់ទៅមានពុទ្ធការនៅស្វីសនោះបាទឯងថាមានសិទ្ធិសេរីភាពពិតប្រាកដមែនមកហើយបងគាត់ឃ្លាតឆ្ងាយស្រុកកំណើតក៏ដូចមកអាចុយមកហើយសនារាទៅដល់កន្លែងដែលទីក្រុងសណៃនិយាយមុខឯងហ្នឹងនិយាយមុខពួកឯងហ្នឹងរឿងសិទ្ធិសេរីភាពហ្នឹងហើយមានគ្រាប់ភ្នែកមានខួរឃើញអាហ្នឹងសัตว์ឯមនុស្សហើយឯងនឹងនិយាយកែសិទ្ធិកម្ពុជាមែនអញ្ចឹងទេកម្ពុជាមានមួយជាងអីណាការពុតកម្ពុជាមានសិទ្ធិសេរីភាពមានប្រជាធិបតេយ្យស្អីណាហើយមិនបាច់យកឬអាខឹមវាស្រាឲ្យស្រែកឲ្យអាស្រូនចេញចូលស្រែកដើម្បីកុហកបោកប្រាស់គេប្រជាធិបតេយ្យទេនោះអាថោកទៀតបើមានប្រជាធិបតេយ្យពិតប្រាកដកុំឲ្យខ្មែររត់ចោលស្រុកហ៎ឯងត្រូវដោះស្រាយរឿងហ្នឹងមិនបាច់ដើរប្រោកបោកប្រាស់គេនិយាយកុហកបោកប្រាស់គេពេញពិភពលោកទេអាចុយមកហើយពាក់ព័ន្ធនឹងចូលគុកពួកឯងត្រូវចូលគុកពួកឯងនិយាយកុហកបោកប្រាស់គេពួកឯងត្រឡប់ទៅវិញត្រូវចូលគុកពួកឯងនឹងឲ្យញុះញង់ស្រុកខ្មែរនិយាយមិនបានចាប់ដាក់គុកផោះតាំងលោកព្រះអង្គសួនសវ៉ាត់នោះនឹងឲ្យពួកឯងផោះតាំងជាក់ស្ដែងឥឡូវបើឯងគ្រាន់បើថាមានប្រជាធិបតេយ្យពិតប្រាកដមែនឲ្យលោកត្រឡប់ទៅកម្ពុជាវិញដោយមិនធ្វើបាបលោកស្អីទាំងអស់ហើយគ្រប់គណៈបកនយោបាយទាំងអស់បើនិយាយថារួមគ្នាដើម្បីផលប្រយោជន៍ប្រទេសកម្ពុជាត្រូវឲ្យចូលស្រុកឲ្យទាំងអស់អត់មានរើសមុខរើសមាត់អ្នកណាម្នាក់ទេអាហ្នឹងបើវាត្រឹមត្រូវនេះជាផលប្រយោជន៍ខ្មែរតែពួកអាចុយម្រាយអីរើសមុខដូចជាក់ស្ដែងដូចអាចុយម្រាយនៅអូស្ត្រាលីអាកាចាស់តងោលនោះអាតងោលអូស្ត្រាលីលោកមកទាំងប្រពន្ធមកជប៉ះមនុស្សអាចស្អុយគ្នាជប៉ះនោះអាហ្នឹងអាថោកទៀតតើស្អែកងប់មិនដឹងទេមនុស្សមនុស្សអស់ធំហើយនិយាយកុហកខ្លួនឯងបងប្អូនបញ្ហាអាណាក្បត់ជាតិនៅលើពិភពលោកគេដឹងទាំងអស់គ្នាតើឥឡូវនេះនៅកម្ពុជាអាណាក្បត់ជាតិអាណាលូទឹកដីអាណាដោះដូរទឹកដីដើម្បីរក្សាអំណាចអាណាធ្វើបាបប្រជាពលរដ្ឋកម្ពុជារត់ចោលស្រុកគេដឹងតែពេញពិភពលោកតើតែវាចង់បង្ហាញអាតងោលម្នាក់នឹងថាកម្ពុជាបង្រួបបង្រួមជាតិបង្រួបអាចអីមនុស្សបង្រួបបង្រួមជាតិមិនបាញ់ទៅលុតជង្គង់ច្រពះដល់បាត់ជើងទៅទេមនុស្សអាចស្អុយដូចគ្នាយើងត្រូវគិតថាចាប់តែដៃគ្នាទៅលើកដៃច្រពះហើយចាប់ដៃគ្នាងក់ក្បាលទៅចប់ហើយយើងមើលជប៉ុនមើលគេគ្រាន់តែលើកម្រាមដៃ10ងក់ក្បាលដាក់គ្នាឬក៏ងក់ក្បាលដាក់គ្នាមានន័យថាគេគោរពគ្នាហើយមិនបាច់ទៅខុសស្មាពួកអានឹងខូចត្រូវធ្វើឲ្យយុត្តិធម៌តាមនឹងអត់ត្រូវច្រពះត្រូវអីបងប្អូនមនុស្សកើតមកមកជាតិធាតុមកចានទេប៉ុន្តែបញ្ហាអយុត្តិធម៌គ្រប់រូបភាពនេះដែលយើងដឹងទាំងអស់គ្នាបងប្អូនយើងមិនចង់និយាយពាក្យអាក្រក់ប៉ុន្មានទេអសោតតែផ្ទុយទៅវិញពួកអាចុយម្រាយនឹងអញ្ចឹងយករូបភាពនេះយករូបភាពនោះមកកុហកបោកពិភពលោកឲ្យអាខឹមវាសាស្រែកឡូឡូឡូវាថាកម្ពុជាមានប្រជាធិបតេយ្យឃើញគេនិយាយបានឯណាពួកអាថោកទាបឯងមិនមកយកចំណុចហ្នឹងឃើញពួកអាថោកទាបដែលចូលទៅជាពះជើងបាទជើងអីមួយចំនួនមិនមែនតាអាតងោលោកអូស្ត្រាលីទេរួមតាផ្សេងផ្សេងទៀតអាណាទៅជាពះវានោះសត្វពាក់ព័ន្ធនឹងរូបភាពអំពើពុករលួយណាតាំងពី
ណៅអូសាលីណាណអាតងោលកាលវាចាញ់ចាជាមួយអាគេបងប្អូនចាញ់ចាជាមួយអាជាណោះមុននឹងហៅសានសជាហើយដល់គេចាញ់ចាជាមួយអាជាអញ្ចេះជាចុះណោះអាជាអញ្ចេះអាជាចុះដល់ពេលឥឡូវអាជាវាទៅស្រពះគូតអាចអាមេចៅមុនហើយដល់ពេលចាញ់ចាមួយអាជាចុះអាជាឡើងឥឡូវអាតងោលទៅខ្លួនវាស្រពះដែរនេះសិតពូអាថោកទៀតទៅបងប្អូនមនុស្សអាចសុយដូចគ្នាតាខ្ញុំមិនអាចទទួលយកបានទេមកអាកញ្ចក់កញ្ចាស់ថោកទៀមអញ្ចឹងហើយពាក់ព័ន្ធនឹងអាចេះដឹងដូចអាជីអីបងហើយពួកឯងនឹងអមតៈឯរស់អមតៈឯមិនមកពួកឯងគិតគូរឿងទឹកដីប្រទេសជាតិយុត្តិធម៌ទាំងអស់ពួកឯងត្រូវរួមគ្នាចង្អុលមុខអាចុយម្រាយហ្នឹងដែលធ្វើបាបខ្មែរចាប់ខ្មែរដាក់គុកដែលអត់បង្កើតគ្រប់រូបភាពទាំងអស់ជូនប្រជាពលរដ្ឋកម្ពុជាក្រោមរូបភាពអភិវឌ្ឍដែលយកពាក្យសន្តិភាពឲ្យអភិវឌ្ឍពីរម៉ាត់នឹងយកទៅដាក់ពីលើប៉ុន្តែដោះស្រាយអត់មានដោះស្រាយជូនប្រជាពលរដ្ឋកម្ពុជាទេធ្វើបាបប្រជាពលរដ្ឋកម្ពុជាឲ្យខ្មែររត់ចោលស្រុកណាត្រូវដឹងទាំងអស់គ្នាអាហ្នឹងហើយត្រូវចង្អុលមុខអាចុយម្រាយហ្នឹងដែលអត់ឧទាហរណ៍ជាក់ស្ដែងរឿងប្រព័ន្ធធារាសាស្ត្រចឹងបើវាមានរូបភាពថាអភិវឌ្ឍពិតប្រកបមែនត្រូវបង្កើតប្រព័ន្ធធារាសាស្ត្រឲ្យពេញប្រទេសកម្ពុជាត្រូវមានទឹកមានភ្លើងពេញប្រទេសកម្ពុជាប៉ិនសួរថាអាចុយម្រាយនោះធ្វើទេវាអត់ធ្វើទេវាបំផ្លាញប្រទេសកម្ពុជាសម្បត្តិធម្មជាតិសពបែកយ៉ាងទាំងអស់គេមើលឃើញពេញពិភពលោកអាណាមិនដឹងតែផ្ទុយទៅវិញពួកអាចុយម្រាយដែលទៅសុភ័ក្រនេះសិតអន់ជាងសាច់ឆ្កែទៅទៀតពួកអាចុយម្រាយឯងខ្ញុំជេខ្ញុំនិយាយហើយអាមួយអាតងោលវាស្គាល់ខ្ញុំច្បាស់ណាចឹងរឿងអស់នេះខ្ញុំចង់បញ្ជាក់ថាកម្ពុជាជាស្រុកកំណើតខ្ញុំអ្នកណាដែលតាក់ទងយុត្តិធម៌ក្រមសច្ចភាពដែរអត់ទុកមុខមាត់ឲ្យអាចុយម៉ែណាឲ្យតែពាក់ព័ន្ធនឹងរឿងអយុត្តិធម៌រឿងទឹកដីប្រទេសជាតិដែរអត់ទុកខ្ញុំនិយាយឲ្យបងប្អូនចងចាំរឿងនេះផលប្រយោជន៍រួមខ្ញុំទៅជាស្អីទៅរស់ខ្ញុំចាស់ទៅងាប់ទៅបងប្អូនហើយខ្ញុំនិយាយហើយស្អែកខ្ញុំងាប់ក៏ខ្ញុំមិនដឹងដែរមានណាចាស់សោករឿងអស់ហ្នឹងអញ្ចឹងបញ្ហានេះពាក់ព័ន្ធនឹងពួកអាថោកទៀតខ្ញុំនិយាយប៉ុណ្ណឹងប្អែកទៅលើប្រជាធិបតេយ្យពួកឯងមិនបាច់បកកើតរឿងប្រជាធិបតេយ្យបោកប្រាស់ខ្មែរបោកប្រាស់ពិភពលោកទេប្រជាពលរដ្ឋភាគច្រើនខ្ញុំសួរថាប្រហែលជាយល់ដូចខ្ញុំដឹងច្រើនបញ្ហាឡើយនេះណាបញ្ហាប្រជាធិបតេយ្យនៅកម្ពុជាគេដឹងច្រើនណាដោយសារអាអ្នកដឹកនាំបោកប្រាស់បានអំណាចដោយសារការប្លន់ហើយគេដឹងពេញពិភពលោកថែមទៀតអញ្ចឹងពួកឯងមិនបាច់យកពាក្យប្រជាធិបតេយ្យចោះឈ្មោះបើកប្រាក់ខែដើរបោកប្រាស់គេរក្សាអំណាចបាក់ពួកទេអាចុយម្រាយពួកឯងសិតបើយោងទៅតាមទង្វើពួកឯងសិតយួនណាស់ទាំងអស់បើពួកឯងខ្មែរពួកឯងមិនធ្វើអញ្ចឹងទេហើយមើលពិភពលោកទាំងមូលខ្មៅសក្រហមអីគេរស់នៅមួយគ្នាបានទាំងអស់ដោយស្មូលហេតុអីទង្វើប្រែថាការធ្វើអ្វីដែលពាក់ព័ន្ធអីពាក់ព័ន្ធនឹងច្បាប់ច្បាប់ក៏ដូចម៉ែឯងនៅស្រុកខ្មែរច្បាប់អីគេអាយមើលទង្វើពាក់ព័ន្ធច្បាប់ស្រុកគេអាយមើលច្បាប់ស្រុកគេមើលហេតុអីបានជនជាតិចម្រុះគ្នារស់នៅបាន
ដោយសារច្បាប់ពាក់ព័ន្ធនឹងច្បាប់ហ្នឹងឯងហើយជនជាតិស្បែកខ្មៅស្បែកសស្បែកក្រហមស្បែកលឿងយីដល់ហើយឯងបានរស់នៅប្រទេសអឺរ៉ុបប្រទេសអូនអង់គ្លេសរស់នៅអាមេរិករស់នៅអូស្ត្រាលីឯបានទាំងអស់ដោយសារច្បាប់ហើយពាក់ព័ន្ធច្បាប់ហ្នឹងគេអត់មានរើសអើងហ្នឹងគឺត្រឹមត្រូវណាទោះបីអ្នកឯងធ្វើអីក៏ដោយតាកូនធ្វើខុសគឺត្រូវតែជាប់គុកហើយវាអញ្ចឹងបងប្អូនអាហ្នឹងបានគេថាច្បាប់ហើយដល់ពួកឯងពួកឯងច្បាប់ស្តង់ដារពីស្តង់ដារ3អាឡេអាឡូពេញតែហ្នឹងហ្នឹងពាក់ព័ន្ធនឹងអុកញ៉ាយមិនដែលជាប់គុកហ្នឹងហើយបើកូនចៅឯងទៀតជាប់គុកអាឡេអាឡូពាក់ព័ន្ធនឹងស្តង់ដារពីស្តង់ដារ3ហ្នឹងគ្មានជាប់គុកទេពួកឯងហ្នឹងហើយអាណាគេមិនដឹងរឿងហ្នឹងហើយបើយើងនិយាយការពិតថាពិភពលោកពិតណាស់ប្រទេសមួយចំនួនអត់ដឹងទេតែយើងព្រុសឥឡូវនេះមានតែជនជាតិខ្មែរទេយើងដឹងយើងត្រូវព្រុសឲ្យគេដឹងនៅកម្ពុជាវាអយុត្តិធម៌គ្រប់រូបភាពវាអញ្ចឹងបងប្អូនបើថាវាកូនពូជម្បោវាពាក់ព័ន្ធនឹងវាមានការធ្វើការដឹកនាំកន្លែងណាមួយប្រធានអីណាមួយហ្នឹងពូជម្បោវាហ្នឹងគឺតៅហើយមិនដែលជាប់គុកមិនដែលទទួលកំហុសស្អីទាំងអស់ទោះទៅកាប់គេទៅបាញ់កាប់សម្លាប់គេចោលអីក៏ដោយរហូតដល់កូននឹងជិះឡានបុកគេក៏ដោយណាកូននឹងគឺត្រូវអត់បានទទួលការជាប់គុកមួយជីវិតអីនឹងគឺអត់មានទេបងប្អូនធ្វើសំណុំលិខិតខ្លែងខ្លាយបោកប្រាស់ចោលបោកប្រាស់ឡើងរួចខ្លួនដែរអានឹងនៅកម្ពុជាយើងអញ្ចឹងបងប្អូនសោកខាងកើតសោកលិចអំពើពុកអលួយនឹងរួចខ្លួនអញ្ចឹងទៅអញ្ចឹងសូមបងប្អូនពិភពលោកទាំងអស់ខ្ញុំនិយាយនេះបងប្អូនកម្ពុជាវាអញ្ចឹងហើយបងប្អូនណាកម្ពុជាកម្ពុជាអញ្ចឹងហើយអញ្ចឹងហើយបានរួមសំនឹងរឿងដែលកើតឡើងបញ្ហាសេដ្ឋកិច្ចហ្នឹងវាពាក់ព័ន្ធកម្ពុជាកសកម្មទេសចរទេសចរអាណាគេទៅស្រុកខ្មែរបងប្អូនមកមកអាណាគេទៅចោលជីវិតនៅកម្ពុជាយើងបើចូលទៅទេសចរស្រុកយើងចូលទៅមិនស្រួលងាប់ទៅអាណាទទួលខុសត្រូវបងប្អូនអញ្ចឹងបានវាទេសចរវាមានតែអ្នកគេគាត់ថាដើរគេគាត់ថាដើរដើរចូលមកមើលហើយយប់ឡើងគេអត់ឃើញដេកនៅស្រុកខ្មែរខាងយួនហ្នឹងគេចូលមកថ្ងៃអញ្ចឹងយប់ឡើងគេចេញទៅព្រំដែនមានបាត់ខាងចិនខាងថៃហ្នឹងគេចូលមកមើលអង្គរវត្តហ្នឹងងាកឡើងគេទៅព្រំដែននៅព្រំដែនមានបាត់អូគេអត់ឃើញនៅស្រុកខ្មែរពួកអសន្តិសុខអពពណ៌នឹងរឿងថោកទាបនឹងបងប្អូនអញ្ចឹងហើយបានខ្ញុំថាច្បាប់អាណាធិបតេយ្យអីទាំងអស់ស្តង់ដារ2ស្តង់ដារ3នឹងវាអត់អសន្តិសុខសពបែកដែរទាំងអស់ហើយតាំងអាបញ្ហារឿងប្រមូលពុនបញ្ហារឿងស្អីទាំងអស់នឹងគេនិយាយអាកាលពីឆ្នាំណានោះប្រមូលពុនលើផែនការប្រមូលពុនលើផែនការអូនិយាយកុហកបោកប្រាស់គេបងប្អូនគេមិនបាច់ទៅស្ទង់ស្ទាបរឿងអ្នកឯងទៅប្រាប់គេរឿងលើផែនការផែនការអីទេបងប្អូនគេមើលតែប្រាក់ខែរាជការតម្លើងឲ្យអត់ណាបើវាលើផែនការរឿងប្រមូលពន្ធនោះវាត្រូវតម្លើងហើយណាហើយមួយឆ្នាំត្រូវតម្លើងរហូតពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងហើយមិនដូចរឿងផ្នែករោងចក្រអីកម្មករអីតម្លើង1ដុល្លារកន្លះហើយបងប្អូនគិតមើលហើយយកស៊ីអី1ដុល្លារកន្លះហ្នឹងបងប្អូនមកដុល្លារមកដុល្លារកន្លះមួយឆ្នាំតម្លើងបងយកស៊ីអីគេអញ្ចឹងបានវាសិតតែរូបភាពថោកទាបអី
សរសេរតកិច្ចប្រទេសកម្ពុជាអីលេខ2លេខ3ក្នុងអាស៊ានអីណាអីគ្រួយមកពួកអាថោកទៀតលេខ2លេខ3ពួកឯងនាំគ្នាមកក្រុមលក់ប្រទេសហ្នឹងបានលុយប្រមូលយកធ្វើមានបានហ្នឹងគ្រួយមកអាចុញម្ដាយប្រជាពលរដ្ឋខ្មែររត់ចោលស្រុកស្ទើរអស់ហើយដោយសារពួកឯងយកទឹកដីទៅកងត្រាបកកើដីសង្គមទានសេដ្ឋកិច្ចក្បត់ពលរដ្ឋកម្ពុជាលក់ទ្រព្យសម្បត្តិកម្ពុជាធ្វើមានបានហ្នឹងពួកអាចុយម្លាយឯហ្នឹងហ្នឹងហើយមានពួកឯងអញ្ចឹងណាមានដោយខួរក្បាលមានដោយចំណេះដឹងទេពកសលអីត្រឹមត្រូវឯងវាគ្មានទេដោយសារការខុបខិតគ្នាអំពើពុកអលួយបោកប្រាស់លក់ទឹកលក់ដីលក់ព្រៃប្រឹក្សាដូនតាហ្នឹងអាហ្នឹងហើយមានបានពួកឯងថោកទាបអញ្ចឹងតើមើលអាគាទាំងឡាយក្នុងប្រទេសកម្ពុជាដែលកងត្រា99ឆ្នាំតិចបំផុត50ឆ្នាំឡើងទៅបងប្អូនណាហើយមនុស្សឡើយបងប្អូនគិតមើលអាអ្នកកងត្រានោះរស់បាន100ឆ្នាំទេឥឡូវទៅមកពួកវាអាដឹកនាំរងថ្ងៃទៅ70ឆ្នាំវាដើរវាន់ជើងបាត់ហើយបងប្អូនដើរសឹកគីតុបដើរវាន់ជើងហីហើយវាធ្វើអញ្ចឹងបងប្អូនគិតមើលទាំងបានសត្វពួកដាថោកទាបអាទាំងអស់ពួកអាថោកទាបអើកូនខ្មែរទឹកដីខ្មែរស្រឡាញ់ទឹកដីខ្មែរក៏ថាច្បាប់ឆ្កែឆ្កួតចេះខាងលៀបពណ៌ចាប់សម្លាប់ខ្មែរស្លូតត្រង់និយាយណារឿងអយុត្តិធម៌បាទត្រូវហើយបាទសម្ដេចនាយកឆ្កែយុណភូវាសិតតែរឿងថោកទាបពួកអរហ្នឹងមាននេះបាទសុំអានខមមិនតិចសិនបងប្អូនទាំងអស់គ្នាបាទពេចសុំអូខេបាទហ្នឹងអូបងចន្ទរាវុធបាទខ្ញុំយល់ថាយួនវានៅពីក្រោយអរេឆានហ៊ុនសែនយើងពិបាកធ្វើអឺវារឿងហ្នឹងពិតប្រកបហើយរឿងហ្នឹងខុបខិតគ្នាហើយយួនវានៅពីក្រោយវាបានផលប្រយោជន៍ព្រោះយើងមិនដែលមានប្រទេសណាគេទៅបង្កើតរឿងដី40ហិកតាអីប្រគល់ឲ្យវាអត់មានបងប្អូនដូចឥណ្ឌូចិនមួយនៅក្នុងកដាលប្រទេសកម្ពុជានោះវាតោងចឹងបងប្អូនណាវាតោងចឹងមិនចឹងបងចន្ទរាវុធវាថោកទាបអញ្ចឹងជំរាបសួរបងប្អូនពីប្រទេសបារាំងបាទជំរាបសួរដូចគ្នាបងជំរាបសួរពីចម្ងាយលើកដៃថ្វាយព្រះបាទហ្នឹងហើយឥឡូវគេឲ្យបោះឆ្នោតជាប់បានជាប់តំណែងទូនីតិខ្លះរួចទៅគេចាប់មេដាក់គុកឲ្យសំទោសហ៊ុនសែនវារឿងអស់នេះបងបញ្ហារូបភាពហ្នឹងគឺគេបោកប្រាស់ពិភពលោកគឺរូបភាពអ្វីដែលគេធ្វើហ្នឹងគឺឲ្យប្រាប់ពិភពលោកថាម៉េចក៏ថាកម្ពុជាអត់មានប្រជាធិបតេយ្យឃើញទេព្រោះមានអាគណៈបកដែលត្រពងអាគណៈបកដែលទប់ជើងក្រែវានៅជាមួយបើអត់អានឹងទេវាផ្ដាច់កម្ពុជាផ្ដាច់ការហើយដល់ផ្ដាច់ការទៅវាដើរទៅមុខទៅអត់ច្រកព្រោះចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យអញ្ចឹងគេត្រូវឲ្យមានអាមកណាត់នៅនឹងក្បាលគេកាត់ដៃកាត់ជើងអញ្ចឹងទៅជួងកាគេកាត់ក្បាលគេទុកដងខ្លួនអញ្ចឹងទៅណាឃើញអញ្ចឹងគេអត់ឲ្យបើយើងនិយាយថាកីឡាករហ្មងអាប្រកួតអាចេះពិតប្រកបហ្នឹងអត់ឲ្យឡើងទេឲ្យឡើងអាលេខ2លេខ3ឬក៏លេខ4ឯនោះមិនឲ្យឡើងឲ្យឡើងវាយហីគេថាអាហ្នឹងប្រកែអញ្ចឹងទៅគេកុហកភពលោកថាអាហ្នឹងគណៈបកល្អអញ្ចឹងទៅវាទៅអញ្ចឹងហើយគ្នាវាយគ្នាលេខ4លេខ5នោះឲ្យទៅវាយហ្មិចមកគ្នាមកវាយជាមួយអាពួកលេខ1ហ្មិចអាលេខ1មិនត្រូវវាយជាមួយអាលេខ1ដើម្បីប្រកួតហ្នឹងពិភពលោកគេត្រូវអញ្ចឹងអ្នកបដាល់ហើយដល់ពេលអាឈួតនេះឃើញអញ្ចឹងទិសដៅដែលពាក់ព័ន្ធនឹង
រឿងគេឲ្យអាពួកទុបជើងក្រែនេះគេដឹងទាំងអគណៈបកដែលហ៊ុនដែលពួកអាមេចៅអ្នកបកកើតវាអញ្ចឹងបងប្អូនអញ្ចឹងបងច័ន្ទរាវុធក៏គាត់យល់លើបញ្ហាអំណាចក្នុងដៃអាខ្វាក់ទាំងអស់ហើយបច្ចុប្បន្ននេះគ្មានអ្នកណាហ៊ានក្អកទេក្នុងជួរគណៈបកប្រជាជនពិតប្រាកដណាស់បងព្រោះកម្ពុជាអត់នាយករដ្ឋមន្ត្រីមេចៅតែរូបភាពវាធ្វើតាក់ទងប្រជាធិបតេយ្យហ្នឹងវាគ្រាន់តែឲ្យតែមានអោគឺឃើញថាល្អមើលថាកម្ពុជាមានគណៈបកប្រឆាំងអាឡេអាឡូតែងទួចហ្នឹងវាឲ្យមានអញ្ចឹងដើម្បីកុំឲ្យវាអត់សោះវាទៅជាផ្ដាច់ការអញ្ចឹងវាខុសច្បាប់កម្ពុជាមានប្រជាធិបតេយ្យដូចខ្ញុំនិយាយដែរដែរអញ្ចឹងអញ្ចឹងវាគ្រាន់ឲ្យធ្វើអាឡេអាឡូអាឡេអាឡូហ្នឹងទៅតែអាណាអាឡេអាឡូពិតប្រាកដវាចាប់ដាក់គុកឃើញទេអញ្ចឹងពួកអាថោកទៀតរួមទាំងអាឡើងតាមជើងខោយើងអត់ទទួលស្គាល់គេដាច់ខាតហើយជាផ្សេងបងច័ន្ទរាវុធអាតងោលខ្ញុំហៅវាអាតងោលចុះចាស់ជាងខ្ញុំក៏ចាស់ឲ្យចាស់ទៅអាតងោលវាទៅជាផ្ទះឥឡូវនេះណាទៅជាផ្ទះគូតអាចអាមីចោលចំពោះខ្ញុំចង់ផ្ដាំទៅថាពាក់ព័ន្ធនឹងកម្ពុជាជាស្រុកកំណើតខ្ញុំមនុស្សអាចស្អុយដូចគ្នាខ្ញុំអត់អាចទៅជាផ្ទះអាចចុញម្ដាយណាខ្ញុំនិយាយផ្ដាច់ព្រាត់ចឹងមកព្រោះពាក់ព័ន្ធនឹងយុត្តិធម៌អ្វីដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងយើងដឹងទាំងអស់គ្នាតើអាណាខូចអាណាខូចអញ្ចឹងការរួមសម្ដែងថាអូសម្ដេចពុកចេះបង្រួមអាចខ្ញុំអាចបង្រួមអាចផលប្រយោជន៍ខ្មែរមិនមែនរើសមុខយកទឹះដៅពាក់ព័ន្ធនឹងសក់អាណាក្បាលហ្នឹងទេណោះអាណាអញពេញចិត្តបាញ់ឲ្យឯចូលអាណាអញពេញចិត្តឯងងាប់នៅណាងាប់ទៅមិនធ្វើអញ្ចឹងទេបងប្អូនផលប្រយោជន៍ខ្មែរមួយម៉ាត់ខ្មែររួបរួមគ្នាអាហ្នឹងហើយគេហៅផលប្រយោជន៍ខ្មែរមិនរួបរួមបែបរើសមុខអាណាចង់ឲ្យចូលស្រែកឲ្យចូលអញ្ចឹងទេផលប្រយោជន៍ខ្មែរគណៈបកនយោបាយបើយើងនិយាយរួបរួមគ្នាជាធ្លុងមួយអាហ្នឹងហើយផលប្រយោជន៍ខ្មែរមិនដូចអាចុយម្រាយដឹកនាំហ្មងថ្ងៃទេអាណាអញពេញចិត្តអញឲ្យឯចូលឯងពេញចិត្តអញមកចូលហើយអានឹងនិយាយផលប្រយោជន៍ខ្មែរបានទេអត់អាចទទួលយកបានទេហើយចំពោះខ្ញុំដាក់100%អញ្ចឹងអាណាទៅជាផ្ទះគូតអាចអាចុយម្រាយហ្នឹងអាចុយម្រាយហ្នឹងដឹកនាំហ្មងថ្ងៃណាអាពួកអត់ទៅជាផ្ទះហ្នឹងមិនចង់និយាយថាថោកជាងសត្វឆ្កែទៅទៀតថោកជាងសត្វទៅទៀតយើងចង់និយាយចឹងពួកអាយអត់ដឹងសន្តិភាពរងថ្ងៃចុះអាទៅជាប្រាក់គូតអាចពួកអាយអត់ដឹងទេតើមើលព្រំដែនចាប់បានចាប់ដាក់គុកហ្នឹងសន្តិភាពដែរហើយមានគ្រាប់ភ្លេចមានគួតណាចោតខ្មែររស់លុយដីរត់ខុសច្បាប់ដុតផ្ទះខ្មែរចោតចាប់ខ្មែរដាក់គុកហើយមានឃើញអត់អាចុយម្ដាយមនុស្សឯសត្វលោកហ្នឹងអញ្ចឹងពួកអាទៅជាប្រាក់ទាំងអស់ពួកអាយអន់ជាងសត្វឆ្កែពួកឯងមិនមែនមនុស្សទេពួកឯងសត្វពួកឯងសប្បាយនៅថ្ងៃរស់ពួកឯងនៅពេលឯងងាប់បាត់ពួកឯងថាអាណារស់មិនរស់តើឯងងាប់បាត់អញសប្បាយអស់ចិត្តហើយនឹងពួកឯងអញ្ចឹងណាបានឯងទៅជាផ្ទះគូតអាចអាចុយម្រាយហ្នឹងបើឯងក្នុងនាមជាមនុស្សឯងមិនទៅជាផ្ទះគូតអាចអាចុយម្រាយហ្នឹងឯងត្រូវដឹងថាអាហ្នឹងក៏អាចស្អុយដែរឯងអាចស្អុយអាហ្នឹងក៏អាចស្អុយដែរអាចស្អុយដូចគ្នាដែរ
ប៉ុន្តែផ្ទុយទៅវិញឯងចង់សុបាយថ្ងៃនោះហើយមិនដែលគិតគូររឿងបញ្ហាយុត្តិធម៌បញ្ហាទឹកដីប្រទេសជាតិទេបើឯងគិតគូររឿងទឹកដីប្រទេសជាតិហើយមិនទៅជាប្រះមនុស្សអាចសុយដូចគ្នាចឹងនេះមិនចឹងបងចន្ទរាវុធសន្តិភាពស្អីទៅមើលព្រំដែនមិនបានចាប់ដុកដាក់គុកវាអត់ដឹងទេនៅពួកអាចុយវាយទៅជាប្រះទាំងអស់នោះវាអត់ដឹងទេនៅសួរបងប្អូននោះវាគេអត់ដឹងទេបញ្ហាសន្តិភាពមើលព្រំដែនមិនបានចាប់ដាក់គុកនោះហើយដល់សួរគេពេញពិភពលោកសន្តិភាពទៅមើលព្រំដែនចាប់ដាក់គុកមានទេប្រទេសនេះនេះក្នុងភពលោកគាត់ទៅមើលព្រំដែនចាប់ដាក់គុកមានអត់បាទបងស៊ីវនខ្មែរជលនបាទគាត់ថាបងរិទ្ធជលនគាត់ថាពិតមែនណាស់ថាទៅថ្វាយបង្គំដូចឆ្កែអញ្ចឹងគេបង្ហាត់ឲ្យវានឹងជើង4ឲ្យវាជើង4มันគួសោះវាធ្លាក់ដល់ដែលថ្នាក់នឹងបងវាអន់ជើងសត្វឆ្កែវាអន់ជើងសត្វទៅទៀតសត្វឆ្កែវាមានចំណុចដែលគេគោរពវាគេឈឺគេយកទៅប៉ែទៅអីពួកអាថោកទៀតនេះបងប្អូនបងឲ្យគិតមើលវាមិនមែនអត់ដឹងថានៅកម្ពុជាគាត់មើលព្រំដែនចាប់ដាក់គុកវាមិនមែនអត់ដឹងទេវាមិនមែនអត់ដឹងថាគេចោតខ្មែររស់លើដីរដ្ឋខុសច្បាប់មិនមែនវាអត់ខ្មែរកើតនៅលើទឹកដីខ្មែររស់លើដីរដ្ឋខុសច្បាប់បងប្អូនគិតមើលមកកើតនៅឋានប្រអិនខ្ញុំថាខ្មែរកើតនៅលើទឹកដីខ្មែរហើយមិនធំប៉ុណ្ណឹងឯងដុតផ្ទះគាត់ចោលចាប់ដាក់គុកទៀតបងប្អូនហើយបើយើងប្រៀបធៀបវាមកសង្គ្រោះមករំដោះសំទេ7មករាមករំដោះមកសង្គ្រោះមករំដោះកម្ពុជារួចផុតពីរបបប្រល័យពូជសាសន៍សំទេអើប្រៀបធៀបមើលចាប់ខ្មែរដាក់គុកដុតផ្ទះខ្មែរចោលហើយឥឡូវថាវាមកសង្គ្រោះមករំដោះហើយដោយអាចោចាយថាងាពួកគេដុតផ្ទះចោលអានឹងរស់នៅខុសច្បាប់បើឯងអាចោចាបងឯងជាខ្មែរពិតប្រាកដឯងត្រូវដឹងថាខ្មែរកើតនៅលើទឹកដីខ្មែរបើអានឹងវារដ្ឋាភិបាលរោឲ្យគាត់រស់នៅខុសត្រូវច្បាប់ទៅកាយឯងជារដ្ឋាភិបាលណាឃើញគាត់ខុសច្បាប់ឲ្យរស់លើដីរដ្ឋខុសច្បាប់ឲ្យរោឲ្យគាត់ត្រូវច្បាប់ទៅអាយុនដី40ហិកតាឯងរោឲ្យចុះអាខ្មែរខ្មែរកើតលើទឹកដីខ្មែរតាមកឃើញគាត់ខុសច្បាប់កន្លែងណាគាត់រស់មិនត្រូវដូចគេហៅថាក្មេងជើឈរមិនត្រង់ជួយរយកន្លែងគាត់ឈរត្រង់ជួទៅអាហ្នឹងហើយឯងជារដ្ឋាភិបាលហើយជុំមកឃើញគាត់ឈរមិនត្រង់ជួយហើយឯងទៅបន្ថែមគាត់វាយគាត់ថែមទៀតទៅចាប់គាត់ថែមទៀតអាហ្នឹងហើយឯងរដ្ឋាភិបាលទេចុះអញ្ចឹងអាទីចរចាឯងកុំយកពាក្យសម្ដីថោកទៀតបងឯងទៅជាពះគូដាច់សបាយនៅថ្ងៃនោះបានលួចបន្តិចបន្តួចសបាយថ្ងៃនោះឯងមកនិយាយរឿងពាក្យសម្ដីហ្នឹងអាហ្នឹងទៅលួចដីរដ្ឋទៅលួចដីរដ្ឋទោះបីដឹងគាត់លួចក៏ដោយឯងជារដ្ឋាភិបាលត្រូវរោឲ្យគាត់ត្រូវច្បាប់ព្រោះឯងជារដ្ឋាភិបាល
mấy tao bắt kia con trâu chặt con đạn cục đi nó à tháo tiếp trong phải chạy phụ ảnh chứ mình trong mong chàng ra một xoay niềng xâm đạch để chú xoay dùn xoay ra sân bạc phụ vì xuất tật thóc tiếp bạc lại nè អាណាក្បត់ប្រជាពលរដ្ឋខ្មែរបំផ្លាញប្រទេសជាតិកាត់ទឹកដីឲ្យយួនឲ្យធ្លាក់យួនហោះស្លាប់ទាំងពូជវាទៅអឺត្រឹមត្រូវណាបងពាក់ព័ន្ធនឹងកងខ្មែរស្រឡាញ់ទឹកដីអឺរឿងអស់នេះវាយោងទៅតាមទង្វើនឹងយើងឃើញថាគណៈបកប្រជាជននឹងដាក់ពាក្យថារបស់ប្រជាជនមិនមែនរបស់ប្រជាជនទេគឺគណៈបកយួនអញ្ចឹងបានថារឿងអស់នេះយើងនិយាយទៅចេះតែអួលដើមកបញ្ហាដែលកើតឡើងនឹងឥឡូវចង់និយាយពួកអាឆ្កែស្គួតដែលទៅជាព្រះគូតអាចនឹងនិយាយប៉ុណ្ណឹងចុះណាក្នុងនាមខ្ញុំជាខ្មែរកម្ពុជាជាស្រុកកំណើតខ្ញុំនិយាយនេះដើម្បីផលប្រយោជន៍រួមខ្ញុំចង់និយាយថាបើយើងនិយាយពាក្យសម្ដីថាផលប្រយោជន៍ខ្មែរត្រូវរួបរวมគណៈបកនយោបាយទាំងអស់អានឹងបានគេហៅអ្នកដែលមានកតបកិច្ចការទទួលខុសត្រូវហើយជាផលប្រយោជន៍ខ្មែរតែផ្ទុយទៅវិញបងប្អូនឃើញវិញយកតាពួកខូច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 ទាំងអស់ឲ្យតែជាប្រះគូតអាចវាហើយគេវាថាអីសម្ដេចពុកវានឹងរួមរួមអញ្ចឹងអាមេចោលហើយមិនបាច់បង្រួបរួមថោកទាបទេគេដឹងពេញពិភពលោកទាំងអស់ណាលួយមកអាថោកទាបហើយអាឡើងតាមជើងខោដូចគ្នាដែរហើយមិនបាច់និយាយរឿងអឺរក្សាអំណាចយកពងមាន់ទេណាអាណាគេមិនដឹងឯងជាមេចៅណាអាឡើងតាមជើងខោទាំងឪទាំងកូនលួយមកអាចចុយម្រាយណាហើយមិនបាច់យកពាក្យសម្ដីរក្សាពងមាន់រក្សាអំណាចរបស់ឯងទេណាណាពួកអាខូចអញ្ចឹងពាក្យសម្ដីមានតែអសិលធម៌ចេញមកអញ្ចឹងបងប្អូនឥឡូវបញ្ហាមន្ត្រីដែលពាក់ព័ន្ធរឿងហ្នឹងប៉ុណ្ណឹងចុះឥឡូវពាក់ព័ន្ធនឹងមួយទៀតបញ្ហាស្ដូកស្ដូកណាស្ដូកស្ដូកឬក៏តូបឬក៏វិមានឈ្នះឈ្នះគេនឹងបងប្អូនស្ដូកចង់ប្រាប់ពួកឯងទាំងអស់គ្នាពួកអាចោពួកអាយុនឯងមិនបាច់មកនិយាយខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរបញ្ហាទឹកដីរបស់ខ្មែរជាទឹកដីរបស់ប្រជាពលរដ្ឋកម្ពុជាហើយអញមិនបាច់មកនិយាយខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរពេលនេះតទៅទៀតទេអាចុយម្រាយទង្វើឯងរងថ្ងៃនេះសង់ស្ដោកពេញប្រទេសកម្ពុជាអីទាំងអស់នេះមានន័យថាម៉េចពួកឯងពាក់ព័ន្ធនឹងរឿងវាមានឈ្នះឈ្នះក្រួយម៉ែឯងនេះនៅលើភ្នំដងរែកនេះ25ខែក្រុងឯងដល់សង់ក្រួយម៉ែឯងឯងបំផ្លាញលុយជាតិឯងសងតាមួយសងតាពីរទៅកូនខ្មែរអត់គ្រាប់ភ្នែកឯងរួចមកអាចុយម្រាយយើងត្រូវសងយើងដឹងគុណយួនមកប៉ុណ្ណាប្រទេសណាក៏ដោយបើមានការពាក់ព័ន្ធប្រវត្តិសាស្ត្រគេសងតាមួយសងតាពីរទេដើម្បីបង្ហាញការគោរពគ្នាទៅវិញទៅមកពួកឯងដល់សង25ខែក្រុងឥឡូវដល់សងលើកំពូលភ្នំដងរែកទៀតសងក៏ដូចម៉ែឯងស្អីមិនខ្លាចកូនខ្មែរអត់មានគ្រាប់ភ្នែកមើលឯងមិនរួចមកអាចុយម្រាយអាយួនពួកអាសកៃដងបងប្អូនខ្មែរកដាលខ្មែរក្រោម
យើងត្រូវរកចំណុចប្រសពមួយបងប្អូនត្រូវដឹងថាអ្នកចេះដឹងនៅកម្ពុជាអ្នកចេះដឹងនៅខ្មែរក្រោមអ្នកចេះមានហើយប៉ុន្តែយើងដូចខ្មែរថាចេះ10មិនស្មើអ្នកប្រសពមួយអញ្ចឹងយើងត្រូវរកអ្នកប្រសពបងប្អូនហើយនៅពេលបានអ្នកប្រសពស្ដោកដួយម៉ែវានឹងគោះចោលអស់ដួយម៉ែអាចចោលមិនហើយវាមានកដួយម៉ែឯងស្អីវាដឹងសំណងកដួយម៉ែស្អីដល់សង់ពេញគ្រប់ទីកន្លែងទាំងអស់បងប្អូនស្ដោកកដួយម៉ែវានោះបំផ្លាញទីកន្លែងទាំងអស់អញ្ចឹងបានខ្ញុំចង់និយាយថាបងប្អូនទីកន្លែងទឹកដីខ្មែរយើងវាចោតរស់លើដីរដ្ឋខុសច្បាប់តែពួកអាសង់ស្ដោកទាំងអស់វាមកដល់សង់ពេញប្រទេសកម្ពុជាបងប្អូនគិតមើលគ្រប់ខេត្តគ្រប់ក្រុងមានន័យថាម៉េចសង់កដួយម៉ែវាស្អីចោតខ្មែរសើរស់លើដីរដ្ឋខុសច្បាប់តែកដួយម៉ែវាដល់សង់ពេញប្រទេសកម្ពុជាអញ្ចឹងពួកអញមិនបាច់បញ្ជាក់រឿងថាអូវិមានឈ្នះកដួយម៉ែអីស្អីសង់នៅភ្នំពេញមួយហ្នឹងខ្មែរអត់មានគ្រាប់ផ្លេចមើលអីមិននឹងកដួយម៉ែចុយម៉ែអញ្ចឹងយើងអត់អាចល្ងីល្ងើឈួតយកដោយពួកអញទេកម្ពុជាជាប្រទេសរបស់ខ្មែរមានប្រទេសរបស់អាចុយម៉ែគណៈបកប្រជាជនឯងទេណាដោយម៉ែចុយម៉ែណាចុះកូនខ្មែរឆ្លាញ់ទឹកដីក៏ថាចុះទឹកដីខ្មែរ4ខេត្តខាងកើតយួនចូលមករស់នៅអស់នោះមិនវិញពួកអាឆ្កែឈួតយួនឆ្កែពីលភ្នែកមួយរឿងអស់ហ្នឹងបងដឹងស្រាប់ហើយវាប្រែคล้ายអា4ខេត្តហ្នឹងថាគណៈបពប្រឆាំងលោកសំរងស៊ីកាត់ឲ្យឯណាវាទៅនិយាយឈួតអញ្ចឹងទៅវាទៅអញ្ចឹងខ្លួនវាអ្នកកាត់ឲ្យគេវានិយាយថាវាហ្នឹងវាចោទទៅលើគណៈបពប្រឆាំងឃើញសិតតែពួកអាថោកទៀតណាស្ដោកយួនពេញ25ខេត្តក្រុងហើយនៅល្ងីងើវារឿងអស់នេះចឹងបានតែខ្ញុំថាអាស្ដោកក៏ដូចម៉ែវាហ្នឹងឥឡូវនេះនៅលើភ្នំដងរែកនេះខ្មែរយើងត្រូវរកចំណុចរួមមួយផលប្រយោជន៍ខ្មែរត្រូវយកពាក្យមួយថាចេះ10មិនបានស្មើអ្នកប្រសពមួយត្រូវរកអ្នកប្រសពឲ្យឃើញបងប្អូនបើយើងរកមិនឃើញទេអាចុយម៉ែយួននេះទិសដៅទៅខាងលិចវាហ្នឹងដំណើរទៅហើយឥឡូវវាទៅសង់ស្អីសង់កដួយម៉ែវានៅលើភ្នំដងរែកហ្នឹងអញ្ចឹងបានថានៅយល់នៅពេលយើងរកអ្នកប្រសពឲ្យឃើញហើយទៅឡើងដុតអាស្ដោកនឹងចោលអស់គោះរំលឹងបោះចោលអស់វាយកំទេចចោលអស់គ្រប់ទីកន្លែងទាំងអស់វាយចោលហើយអស់បំផ្លាញទីកន្លែងបំផ្លាញដីទុកដីនឹងដាំដើមដូងដើមស្វាយដើមស្អីហ្នឹងទីកន្លែងហ្នឹងបានទទួលផលផ្លែផ្កាហ្នឹងកសិកម្មយកនាំចេញក្រៅប្រទេសដីអាកន្លែងស្ងស្ដោកមួយមួយហ្នឹងប្រហែលហិកតាបងប្អូនមានតិចទេណាយ៉ាងអស់ហ្នឹង2ហិកតាមួយកន្លែងមួយកន្លែងចុះគ្រប់ខែគ្រប់ក្រុងបងប្អូនគិតមើលវាដើរសង់អញ្ចឹងត្រូវវាយវាចោលអស់យកអាដីកន្លែងហ្នឹងដាំស្វាយដាំដូងដាំស្អីទាំងអស់នាំបានហ្នឹងហើយហើយដាក់ឈ្មោះវីរៈបរោះខ្មែរវិញរឿងអស់ហ្នឹង
មកពីអាពីលឆ្កែយួនវាឲ្យយួនហ្នឹងហើយទៅហើយកូនខ្មែរស្រឡាញ់ទឹកដីមកពីអាបងព្រះអិនស្នប់ស្នប់អីបងស្នប់គឺស្នប់មកពីអាពីលឆ្កែយួនហ្នឹងឥឡូវនេះវាបានអំណាចដោយសារការប្លន់បាត់ស្រីនាងក៏ថាថ្ងៃ6ខែ6នេះនៅយួនរន្ទះបាញ់រាប់ម៉ឺនក្បាលគុកក្បៃអឺហើយបាញ់ងាប់អស់ពួកពួកអាថោកទៀតពីឆ្លៀនពៀនគេទៅបាញ់នេះសត្វតែដឹងខ្សោតអីទៅបាញ់មែនស៊ីណែនបាទសុស្ដីបាទពួកវាថោកទៀតផ្ដេសផ្ដាស់បងប្អូនចង់ពាក់ព័ន្ធនឹងរឿងសត្វបើយើងនិយាយការពិតទៅសត្វវាអត់ដឹងអីយើងចង់និយាយប៉ុន្តែពាក់ព័ន្ធនឹងរឿងមនុស្សដែលឆ្លៀនពៀនគេណាយើងអត់អាចទទួលយកបានទេអញ្ចឹងបញ្ហាស្ដោកឬវិមានឈ្នះនៅកម្ពុជានេះគឺជាការឈ្លានពានកម្ពុជាចំពោះខ្ញុំមើលឃើញបងប្អូនចំពោះរឿងដែលវាសង់ស្ដោកពេញប្រទេសកម្ពុជាហើយឥឡូវនេះថា25ខែក្រុងឥឡូវនៅលើភ្នំដងរែកមួយទៀត26អញ្ចឹងយើងឃើញច្បាស់ថាអាយុនឈ្លានពានកម្ពុជាអញ្ចឹងនៅពេលយើងរកអ្នកប្រសពបានហើយខ្មែរក្រោមខ្មែរកដាលរកប្រសពបានហើយគោះអាស្ដោកនឹងបោះចោលតែទាំងអស់មកដែរបងប្អូនអាប្រឆាំងព្រះជីគេនឹងគេសំបន្ថែមហាហើយពាក់ព័ន្ធនឹងរឿងដល់ហើយព្រះជីនឹងពាក់ព័ន្ធនឹងរឿងបញ្ហាដែលយើងក៏លេចឃើញការដោះលែងធីឡែនអីនេះមួយទៀតបងប្អូនខ្ញុំចង់បញ្ជាក់គេឥឡូវនេះមិននឹងដោះលែងពិតនេះខ្ញុំមិនដឹងទេព្រោះបងធីឡែននឹងគាត់បញ្ហារឿងភាសាទាំងអស់ហ្នឹងគាត់មិនពេញចិត្តព្រោះមានភាសាអន្តរជាតិពេញពិភពលោកហើយគេយើងចេះតែភាសាអង់គ្លេសភាសាអីមួយទៅពាក់ព័ន្ធភាសាអន្តរជាតិហ្នឹងយើងអាចដើរពេញពិភពលោកបានហើយបើយើងនិយាយថាពេលវេលាជាមាសប្រាក់យើងរៀនភាសាបារាំងអង់គ្លេសហ្នឹងយើងអាចដើរពេញពិភពលោកបានចុះបើរៀនភាសាយួនវាអត់មានទៅសុំទឹកផឹកក៏សុំទឹកផឹកគេមិនបានបងប្អូនហើយយើងចំណាយពេលមាសប្រាក់បោះបង់ចោលបងប្អូនគិតមើលហើយគាត់និយាយនឹងត្រូវឯងគាត់និយាយត្រូវភាសាខ្មែររបស់យើងមានតារឿងចាំបាច់អីមកដាក់ក្នុងសាលារៀនសកលវិទ្យាល័យខ្មែរអីភាសាយួនជាផ្លូវការអត់ត្រូវការភាសាយួនជាផ្លូវការទេភាសាអន្តរជាតិមានត្រូវឲ្យរៀនភាសាអង់គ្លេសរៀនភាសាបារាំងដែលជាភាសាអន្តរជាតិនោះយើងរៀនចេះហើយពេលវេលាជាមាសប្រាក់ហ្នឹងគឺយើងដើរបានពេញពិភពលោកយើងស្គាល់ពេញពិភពលោកអញ្ចឹងបើរៀនភាសាយួនសុំទឹកផឹកម្បានបងប្អូនគិតមើលយើងចំណាយពេលមាសប្រាក់យើងអស់ពេលវេលាដែរហ្នឹងអញ្ចឹងពួកអានេះវាឃើញវាឆ្លៀនពៀនយើងហ៎បងប្អូនវាគៀបតាំងគ្រប់រូបភាពទាំងអស់ដើម្បីឲ្យខ្មែរហែងប្រមហែងទៅរត់ចោលស្រុកឃើញអញ្ចឹងរឿងអស់ហ្នឹងឃើញបងប្អូនបងប្អូនខ្មែរទូទាំងពិភពលោកខ្ញុំនិយាយនេះខុសឬត្រូវបងប្អូនគិតមើលកម្ពុជាក្រោមគេឲ្យគ្រប់គ្រងត្រឹមរដ្ឋបាលទេទទួលខុសត្រូវវាមកលេបទាំងនោះបងប្អូនឃើញធ្វើឲ្យខ្មែរកម្ពុជាក្រោមបិទលេបទាំងនោះទាំងកន្លែងណាបងប្អូនបិទភាសាកំណើតហើយយើងដឹងឯងកូនកើតមកកដោះកដាសបងប្អូនគូសពណ៌អីវាទៅពណ៌ហ្នឹងអញ្ចឹងរឿងទាំងអស់នេះអ្វីដែលពាក់ព័ន្ធយួនឆ្លៀនពៀននេះឃើញបងប្អូនយកស្រុកទេគេយកទឹកដីកំណើតគេយករបស់របស់គេកាយរបស់របស់គេធ្វើជារបស់របស់ខ្លួនឃើញទេបងប្អូន
វាអាំងតែមនុស្សកើតពីមួយជំនាន់ទៅមួយជំនាន់កើតចាស់ស្លាប់ចុះអូតាវានឹងស្លាប់បាត់អស់ហើយអញ្ចឹងអាកើតមកថ្មីស្រាច់តែវាឃើញបងប្អូនអានឹងហើយដែលយើងត្រូវមើលការពិតផលប្រយោជន៍ទាំងអស់គ្នាបើយើងជាជាតិសាសន៍មួយពិតប្រកបនៅលើផែនដីយើងត្រូវតែរក្សាអ្វីជារបស់យើងយើងត្រូវប្រឆាំងដាច់ខាតណាមិនចេះតែឲ្យអ្នកឯងកែស្អីណាយាយញ៉ៃទេរឿងអស់នេះខ្មែរមានជាតិសាសន៍មួយពិតប្រកបទៅមិនដើរខ្ចីដីគេនៅណាដល់តែពួកអាកសកៃដងឯងខ្ចីដីគេនៅកម្ពុជាក្រោមខ្ចីដីគេនៅ5ឆ្នាំយករបស់គេរហូតឬមកថោកទៀតប៉ុន្តែក៏វាចំណុចមួយទៀតអាស្ដាច់ជាយថាទី2ក៏វាថោកទៀតដែរស្រីខ្មែរមិញប្រពន្ធខ្លួនឯងនឹងអន់ជាងស្រីយួនណាស់ទៅអញ្ចឹងយើងមិនត្រូវការអ្វីដែលពាក់ព័ន្ធនឹងប្រទេសផ្ដាស់ហ្នឹងទេបើយើងស្រឡាញ់ទឹកដីស្មារតីស្នេហាជាតិពិតប្រាកដអ្នកឯងស្អាតនឹងមិនចាស់តងប់ឯងអញ្ចឹងយើងត្រូវគិតគូររឿងជាតិសាសន៍យើងមិនអាចទៅធ្វើអញ្ចឹងបានទេបងប្អូនលេងសើចអីបានតែជាផ្លូវការអត់បានទេស្រីប្រុសជនជាតិនៅលើភពលោកមហាសទ្ធិណាគេអត់មានស្រីបងប្អូនវាជាការលេងជាការលេងសើចមកគេប្រុសស្រីជាច្បាប់ធម្មជាតិជារឿងធម្មតាតែជាផ្លូវការតកតងជាតិសាសន៍ឯងគេអត់អាចយកងាប់រស់បានទេរឿងអស់ហ្នឹងអញ្ចឹងហើយបានមានប្រទេសមួយចំនួនឡើងគេបើកអាបញ្ហារឿងតណ្ហាស្រីខូចហ្នឹងរហូតដល់រដ្ឋគេទទួលបានលុយបានអីខូចទាំងអស់ហ្នឹងដោយសារស្រីខូចហ្នឹងគេបង្កើតច្បាប់បង្កើតអីមកបងឃើញទេអញ្ចឹងមានកន្លែងតំបន់ទេសចរសម្រាប់ហ្នឹងមនុស្សគេធ្វើការហត់គេទៅសម្រាប់នៅសមុទ្រនៅអីហ្នឹងមូលហេតុអីឃើញទេហើយទទួលបានលុយចូលរដ្ឋដោយសារអីឃើញបងហើយរដ្ឋក៏ទទួលការខុសត្រូវសុខភាពស្រីខូចត្រឡប់ទៅវិញដែរឃើញទេអញ្ចឹងហេតុនេះបានបើយើងសួរសំណួរថាទេសចរដែលទៅសម្រាប់នៅស្រុកថៃច្រើនជាងគេក្នុងពិភពលោកមូលហេតុអីឃើញទេបងមួយឆ្នាំលុយចូលរាប់រៀលលុយហេតុអីដោយសារគេអ្នកធ្វើការនៅប្រទេសអឺរ៉ុបមួយចំនួនហ្នឹងគេហត់ហែងគេទៅសម្រាប់នៅសមុទ្រហ្នឹងមិនបាច់ថាអូតើដឹកប្រពន្ធដើរតាមអីទៅឆ្លោះគ្នាញ៉ៃញ៉ៃគេទៅសម្រាប់មួយអាទិត្យពីរអាទិត្យនេះត្រឡប់មកវិញជារឿងរបស់គេធម្មតាហ្នឹងជីវិតរបស់គេលំហែកាយរបស់គេឃើញគេមិនជីយកជាផ្លូវការជាស្អីហើយហ្នឹងវាចំណេញទាំងរដ្ឋចំណេញទាំងអ្នកគេទៅសម្រាប់ហ្នឹងផងចំណេញទាំងអ្នកគេបង្កើតអាទទួលខុសត្រូវខាងរដ្ឋាភិបាលខាងស្រីខូចហ្នឹងទៀតស្រុកគេក៏ចំណេញទៀតចំណេញទាំងអស់គ្នាឃើញទេបងប្អូនឃើញទេអញ្ចឹងកន្លែងហ្នឹងត្រូវគិតអឺឲ្យវែងឆ្ងាយក្នុងនាមជាថ្នាក់ដឹកនាំតែផ្ទុយទៅវិញនៅកម្ពុជាបើយើងនិយាយអារឿងហ្នឹងទៀតដល់អាតាកចាស់សេអនុទៀតមានសក់សហ្នឹងមិនវាមិនចេះក្បាច់អីខ្លះបានវាតាហ្នឹងតាសេអនុហ្នឹងក៏អត់ដូចថាងាប់រស់ជាមួយយាយកចាស់សក់សនឹងដល់ហើយស្រីខ្មែរអន់ណាស់ទៅហ្មិចអញ្ចឹងបាននិយាយទៅប្រធានបតមួយបងប្អូនហ្នឹងអញ្ចឹងខ្ញុំទុកអាផ្នែកហ្នឹងមិននិយាយទេហ្នឹងអញ្ចឹងបែរត្រឡប់មករឿងស្ដោកវិញហើយពាក់ព័ន្ធបងប្អូនធីឡែននេះខ្ញុំចង់និយាយថារឿងនេះជារឿងមួយដែលយើងត្រូវគិតថាពេលវេលាជាមាសប្រាក់ហើយបងប្អូនធីឡែនគាត់និយាយបញ្ហារឿងចំទាស់នេះខ្ញុំគ្រប់ត្រពីព្រោះយើងមានភាសាកំណើតរបស់យើងតា
ហើយពិភពលោកមានភាសាអន្តរជាតិតាយើងចាប់បាច់ចំណាយពេលមាសប្រាក់នឹងរបស់យើងនឹងទៅបាត់បង់ជាមួយអាភាសាថោកទាបនឹងអីរៀនចេះហើយយើងសុំទឹកគេផឹកម្បានផងនឹងតែតាមរយៈការទូតយើងជារឿងចាំបាច់រដ្ឋាភិបាលចាត់តាំងទៅប្រហែល50នាក់100នាក់ឲ្យទៅរៀនទៅភាសាយួននឹងអានឹងប៉ុណ្្នឹងប្រទេសណាក៏មានដែរអញ្ចឹងបងប្អូនណាមណៃយួនសពវាកំពុងបងវាយដាននៅរឿងយួនសង់ស្ដោកវាបែរជាធ្វើរករឿងអង្គការសង្គមស៊ីវិលមិនឲ្យលូកលាន់អឺអានឹងសតាថោកទៀតខ្មែរអមតៈព្រោះអានឹងវារកព្រឹត្តិការនេះព្រឹត្តិការនោះដើម្បីអញ្ចឹងបានបញ្ហារឿងស្ដោកនេះខ្ញុំជំទាស់ដាច់ខាតខ្ញុំយោងទៅតាមទង្វើខ្ញុំថាអាយួនអាសកៃដងហើយឈ្លានពានកម្ពុជាណាថោកទៀតបញ្ជូនពលរដ្ឋហើយបន្តិចដងមកស៊ីនឹងអាចនឹងកើតកូននឹងកដលពេញប្រទេសកម្ពុជាសង់ស្ដោកពេញប្រទេសកម្ពុជាខ្មែរមាននាំគ្នាទៅស៊ីនៅហាណូយទៅសង់ស្ដោកនៅហាណូយនេះអាចជួយម្ដាយហើយឈ្លានពានកម្ពុជានឹងអាចជួយម្ដាយហើយកន្លែងហ្នឹងកម្ពុជាត្រូវប្តឹងគេបើកម្ពុជាមានរដ្ឋាភិបាលប្រកបប៉ុន្តែនៅស្រុកខ្មែរមានតែពួកអាយ៉ងធ្វើតាមយួនហើយបើមើលទង្វើពួកមិនសាយួនណាទាំងអស់វាគ្រាន់និយាយខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរអាហ្នឹងហើយតើប្តឹងមិនខ្មិចបងប្អូនមានអាណាតើប្តឹងបើពួកវាសាយួនហ្នឹងយើងតាមទង្វើពួកវាសាយួនវាមិនប្តឹងបើខ្មែរពិតប្រកបរក្សាផលប្រយោជន៍ខ្មែរហ្នឹងខ្មែរប្តឹងណាប៉ុន្តែពេលពួកវាយួនវាមកខ្លែងខ្លំធ្វើជាខ្មែរវាតើប្តឹងអីវាវាអត់តែប្តឹងទេអញ្ចឹងហើយបងខ្ញុំសំណូមពរបងប្អូនខ្មែរពិតប្រកបដែលជាខ្មែរកម្ពុជាកដាលកម្ពុជាក្រៅរោគចំណុចប្រសពឲ្យឃើញនៅពេលយើងបានចំណុចប្រសពហើយកោះអាសងបោះចោលឲ្យទាំងអស់ស្អីឲ្យមកដល់សងអញ្ញេអញ្ញៃឯងខាតដីទុកដីដាំស្វាយដាំរហុងដាំអីបានផលប្រយោជន៍នាំចេញក្រៅប្រទេសស្ដោកកន្លែងស្ដោកមួយមិនតិចទេ2ហិកតាទៅ3ហិកតាមួយកន្លែងមួយកន្លែងអញ្ចឹងទុកដីដាំដំណាំណាបងប្អូនគាត់ស្ដោកកវត្តចោលឲ្យទាំងអស់អញ្ចឹងយើងត្រូវទៀមទាឲ្យអ្នកប្រសពឲ្យឃើញបងប្អូនបញ្ហានេះណាអញ្ចឹងខ្ញុំសំណូមពរខ្មែរកដាលខ្មែរក្រោមបញ្ហាស្ដោកខ្ញុំចោតទៅលើរឿងសំខាន់មួយទៀតគឺអាយុនឈ្លានពានកម្ពុជាបច្ចុប្បន្ននេះខ្ញុំអំពាវនាវសូមបងប្អូនទូទាំងពិភពលោកអ្វីដែលវានាំគ្នាសង់ស្ដោកនៅលើភ្នំដងរែកសូមបងប្អូនទាំងអស់ចងចាំឲ្យរួមគ្នាជាធ្លុងមួយប្តឹងអន្តរជាតិកម្ពុជាជាទឹកដីរបស់ខ្មែរជាទឹកដីរបស់យើងទាំងអស់គ្នាអញ្ចឹងពាក់ព័ន្ធនឹងដើរសង់រញ៉េរញ៉ៃខាតទីកន្លែងដីទីកន្លែងកំណើតយើងណាផ្ដេសផ្ដាសបើកម្ពុជាជាប្រទេសពិតប្រកបមែនហើយបងប្អូនស្រឡាញ់ទឹកដីដូនតាទាំងអស់គ្នាបងប្អូនត្រូវរួមគ្នារកវិធីប្តឹងអន្តរជាតិយួនឈ្លានពានកម្ពុជាហើយអានឹងបញ្ហាតាក់ទងស្ដោកមួយទៀតផ្សារភ្ជាប់នឹងក្រុមរូបភាពមួយទៀតអយុធធរគឺបើយើងកលែកឃើញរឿងភូណនដែកចោគេបានផ្ដាច់ញាចិត្តដែរ
នៅថ្ងៃខាងមុខនេះគេនឹងចេញដាក់ផែនការឲ្យជីកព្រែកហ្នឹងនៅថ្ងៃគេថាថ្ងៃទី5កក្កដាហើយថ្ងៃខែ7ខាងមុខណាថ្ងៃទី5កក្កដានៅខាងមុខគេនឹងដាក់ផែនការធ្វើការជីកព្រែកអាឡើងតាមជើងខោចង់ប្រាប់ពួកឯងថាពាក់ព័ន្ធនឹងរឿងអ្វីដែលឯងចង់បកកើតថ្ងៃខាងមុខនេះហើយទាញថាអូប្រេកជីកនេះនឹងមានខ្មែរប្រមាណអីផលមិនឲ្យក្រុមហ៊ុនទាំងអស់ទេត្រូវខ្មែរ 50% ស្អីស្អីណាហើយមិនបាច់និយាយពាក្យថោកទាបទេណាកលតិស័កនេះយោងទៅតាមរូបភាពឯងដេញខ្មែរចេញពីស្រុកយើងអត់ចង់យករឿងដែលពាក់ព័ន្ធនឹងលក់ស្រុកលក់ទេបោកប្រាស់ខ្មែររឿងបញ្ហាពាក់ព័ន្ធរក្សាអំណាចរបស់ឯងទេណាព្រោះរូបភាពដែលកើតឡើងដូចខ្ញុំនិយាយខាងដើមថារឿងតាមភូមិស្ងាត់ទៅទៅដើរធ្វើខ្ញុំគេរូបភាពឯងមកបង្កើតបញ្ហារឿងជីកប្រេកជាផលប្រយោជន៍ខ្មែរទាំងអស់នេះមិនមែនផលប្រយោជន៍ខ្មែរទេយោងទៅតាមទង្វើពួកឯងសត្វយួនទាំងអស់បើយោងទៅតាមការបដិញ្ញាចិត្តយើងឃើញថាជាផលប្រយោជន៍របស់ចិនផងហើយបើអានោះបច្ចុប្បន្នបងជាផលប្រយោជន៍របស់ចិនតែយោងទៅតាមថ្ងៃអនាគតជាផលប្រយោជន៍របស់យួនណាខ្មែរគ្មានបានស្អីទេខ្មែរព្រាត់ប្រាសព្រោះឥឡូវនេះបើយើងក៏លើកឃើញរូបភាពរឿងតាមភូមិតាមព្រំដែនខ្មែរស្ងាត់ផ្ទះអស់ទៅដើរធ្វើខ្ញុំគេហើយឯងយកអារូបភាពពាក់ព័ន្ធនឹងជីកប្រេងផលប្រយោជន៍ខ្មែរថ្ងៃមុខឈប់ពឹងពាក់គេអីណាឯងមិនបាច់មកនិយាយចំណុចហ្នឹងទេបច្ចុប្បន្នជាផលប្រយោជន៍របស់ចិនស្ថានភាពភូមិសាស្ត្រហើយនេះបានថាអញ្ចឹងពីព្រោះនៅពេលដែលបដិញ្ញាចិត្តក្រសួងការបរទេសចិនមកបានឯងចេញបដិញ្ញាចិត្តរឿងជីកប្រេងអាហ្នឹងមួយណាមួយទៀតពាក់ព័ន្ធនឹងក្រោមរូបភាពអភិវឌ្ឍរឿងឯកជនរឿងអីទាំងអស់ដែលឯងថា 50% របស់ខ្មែរមិនអោយទៅឯកទៅចិនដាច់ឯណាសត្វតាពាកសំដីបោកប្រាស់ទេណាឯងមិនបាច់នេះទេគម្រោងរបស់ចិនដើម្បីទាញយកផលប្រយោជន៍ផ្លូវមួយខ្សែក្រវ៉ាត់មួយស្ថានភាពភូមិសាស្ត្ររបស់គេទេណាហើយដោយកម្ពុជាអត់លុយច្បាក់អត់អីសោះគេអញ្ចឹងចិនមកបញ្ជាក់រឿងត្រូវតែជីកអញ្ចឹងហើយបានហើយផ្ដាច់ញាចិត្តជីកណាអាចុយមកណាហើយមិនបាច់មកយករូបភាពកុហកបោកខ្មែរទេណាតែបើនិយាយផលប្រយោជន៍ខ្មែរទី1ត្រូវរួមរងខ្មែរសិនណាមុននឹងធ្វើអីមួយព្រោះកម្ពុជាជាស្រុកកំណើតរបស់ខ្មែរទាំងអស់គ្នាគ្រប់គណៈបកនយោបាយទាំងអស់ត្រូវរួមរងគ្នាសិនហើយបើពួកឯងមិនរួមរងគ្នាផងហើយឯងទៅនិយាយរឿងផលប្រយោជន៍ខ្មែរណាអញ្ចឹងចំណុចនេះផលប្រយោជន៍របស់ចិនណាស់ស្រងបច្ចុប្បន្នហ្នឹងស្ថានភាពភូមិសាស្ត្រណាហើយមិនបាច់មកកុហកថាអឺកម្ពុជាច្បាប់គ្មានប្រកែកជាមួយគេបញ្ហាច្បាប់អត់ដាក់ទាហានដាក់អីឯងមិនបាច់ទៅនិយាយរឿងហ្នឹងទេណាពួកអាថោកទៀតឯងពាក់ព័ន្ធនឹងបញ្ហាថ្ងៃខាងមុខនេះយើងដឹងច្បាស់ណាស់កម្ពុជាអនុយុរដ្ឋមន្ត្រីមានចៅចៅហើយបើយើងនិយាយថាកម្ពុជាគេឲ្យអង្គុយអង្គុយទៅឲ្យឈរឈរ
អញ្ចឹងចិនវាឲ្យរឿងថ្ងៃទៅឲ្យដាក់ថ្ងៃណាដាក់ទៅប៉ុន្តែសំខាន់គឺពួកឯងជីកត្រូវតែជីកហ្នឹងអញ្ចឹងអញ្ចឹងឯងមិនបាច់មកនិយាយប្រឡំចេះប្រឡំចុះទេណាហ្នឹងបញ្ហាហ្នឹងណាប៉ុន្តែរឿងផ្ទៃក្នុងយើងចង់បញ្ជាក់ថាក្នុងនាមយើងជាខ្មែរកលៈទេសៈនេះមិនមែនរឿងចាំបាច់ត្រូវជីកអាហ្នឹងចំពោះយើងប្រឆាំងដាច់ខាតពីព្រោះផលប្រយោជន៍ខ្មែរវាអត់មានណាថោកទៀតហើយថ្ងៃអនាគតហើយមិនបាច់និយាយថាអត់ពឹងអានេះអត់ពឹងអានោះថ្ងៃអនាគតយួនវាយកអាទាំងអស់អាថោកទៀតនេះអញ្ចឹងថ្ងៃអនាគតយួនយកទាំងអស់ហើយដឹងទេអាឡើងតាមជើងខោហើយដូចខ្មែរអមតៈក៏ថាអាម៉ណែតយួនសុតឃើញទេអាណាគេមិនដឹងអាយួនអាថោកទៀតអាឡើងតាមជើងខោហើយស្មាគេមិនដឹងហើយបច្ចុប្បន្ននេះគឺផលប្រយោជន៍របស់ចិនស្ថានភាពភូមិសាស្ត្រថ្ងៃអនាគតផលប្រយោជន៍របស់យួនហើយបើយោងទៅតាមអ៊ំសំអានសិក្សារឿងនិយាយរឿងច្បាប់នោះឯងកាត់កោះត្រល់ឲ្យយួនកាត់កោះត្រល់ឲ្យអីអាសាច់ជូនខ្លាដើម្បីរក្សាអំណាចឯងនោះវាសិតតែជារឿងមួយដែលពាក់ព័ន្ធនឹងរឿងច្បាប់ដែលយើងដឹងទាំងអស់គ្នាថាពួកឯងបានក្បត់នឹងខ្មែរបកកើតសេចក្ដីញាបន្ថែម82 83 85 2005អាមេចៅដែលមានសពលភាពពាក់ព័ន្ធ10ឆ្នាំម្ដងរឿងព្រំដែនហ្នឹងអញ្ចឹងជីកអាហ្នឹងហើយឆ្នាំ2028ក្នុងរយៈពេលទៅមុខទៀត10ឆ្នាំម្ដងសពលភាពហ្នឹងអត់ណាទៅប្តឹងអារឿងសេចក្ដីញាបន្ថែមហ្នឹងអាផ្ទុំមកតិចវាមកដល់កោះត្រល់ហ្នឹងតែម្ដងចម្ងាយ15គីឡូម៉ែត្រទៅកោះត្រល់ហើយមកអាប្រេកជីកដែកចោលហ្នឹងអាផ្ទុំមកតិចព្រំដែនយួនទៅថ្ងៃអនាគតណាអាថោកទៀតហើយស្មារតីមិនដឹងណារឿងប្រេកជីកហ្នឹងមកចឹងខ្មែរអមតៈឃើញរឿងប្រេកជីកហ្នឹងវាជាវិធីយួនសម្រាប់ខ្មែរលើគោកហ្នឹងហើយមិនទាន់ជីកផងវាបែងចែកចំណែកហើយស្រេចដែលជាដីរបស់ខ្មែរសោះបាទបាទបាទអារឿងអតីតកាលប្រេកជីកវិញទៅបើយើងនិយាយស្ថានភាពភូមិសាស្ត្រយួនមានរឿងអីមកចែកទឹកដីខ្មែរបងប្អូនគិតមើលមកយើងនិយាយស្ថានភាពភូមិសាស្ត្រកម្ពុជាក្រោមកម្ពុជាកណ្ដាលយួនមានសិទ្ធិមកចែកទឹកដីខ្មែរគេឲ្យគ្រប់គ្រងរដ្ឋបាលតាគេមិនឲ្យលេបទាំងរស់ណារបស់គេមានហើយប្រេងនគរអត់ប្រែខ្លាយជាអីហូជាមិញក៏បាញ់យយទេសាដៃទៅសាដែបអីណាគមានតដោរបស់គេញ៉ៃញ៉ៃទេព្រះចឹងវាចឹងណាបងប្អូនអញ្ចឹងបញ្ហានោះវាចឹងបងប្អូនណាពាក់ព័ន្ធរឿងហ្នឹងណាអញ្ចឹងបញ្ហាប្រេកជីកនេះខ្ញុំចង់និយាយពីចំណុចថាបច្ចុប្បន្នស្ថានភាពភូមិសាស្ត្រពាក់ព័ន្ធនឹងរឿងផលប្រយោជន៍ចិនថ្ងៃអនាគតផលប្រយោជន៍យួនអានឹងប្រេកជីកដែលចោលគឺអញ្ចឹងណាអញ្ចឹងខ្មែរនិយាយពាក្យថាថ្ងៃក្រោយអត់ពឹងគេអឡូពួកឯងមើលឃើញថាអត់ថ្ងៃក្រោយអត់ពឹងអាណាបងបើថ្ងៃអនាគតបោះយួនបច្ចុប្បន្នបោះចិនហើយគិតមើលមើលពួកឯងជាស្អីឥឡូវនេះពួកឯងជាស្អីនៅពួកអាថោកទៀតហើយអាណាក៏ដូចនិយាយរឿងនោះផលប្រយោជន៍ខ្មែរត្រូវគ្រប់គណៈបកទាំងអស់នយោបាយរួមរួមគ្នាជាធ្លុងមួយហើយជាប់អត់មានផងហ្នឹងផលប្រយោជន៍ខ្មែរកន្លែងណា
ហើយចំពោះគណៈបកនយោបាយដូចគ្នាដែរដើម្បីយុត្តិធម៌ខ្ញុំសូមអំពាវនាវឥឡូវបងប្អូនគណៈបកនយោបាយទាំងអស់រួមគ្នាជាធ្លុងមួយណាគ្រប់គណៈបកនយោបាយដែលពាក់ព័ន្ធនឹង